គឺបើសិនជាវាសំដែងមែនឧទាហរណ៍ថាចេះវាជាព្រឹត្តិការបង្វែរសភាពការមួយកុំឲ្យមនុស្សនឹងវាទៅធ្ងន់ធ្ងរអារឿង VCL ហ៊ុនសែនគាត់កំពុងតែញាក់សាច់ទៅណាគាត់កំពុងតែបិយស្លំស្លោបាត់ដំងស្រុកកំណើតខ្ញុំនឹងទី1បើណាចុះបើសិនជាថាវាសំដែងចុះមានសុំទោសមានគេគណៈកម្មការសាលាអីហ្នឹងសម្រេចខ្ញុំថាមនុស្សហ្នឹងបើថាលេងជ្រុលអាចបកក្រោយហ្នឹងណាធ្លាប់សាលាក្រុងលេង prank ហ្នឹងគឺសាលាក្រុងគេហៅទៅពិន័យអាថតលេងហ្នឹងសាលាក្រុងគេហៅទៅគេថាអត់ទេកាលមុនហ្នឹងគេថាអត់មានលេងសើចអាលេងប្រពន្ធផ្ទះកភ្លៀងប្តីវៃហ្នឹងវាថតចូលកាមេរ៉ារមេតាអ៊ុំដល់តែពេលអញ្ចឹងទៅស្រាប់តែសាលាក្រុងប៉ូលីសគេចាប់ទៅថាខ្ញុំធ្វើលេងប្តីប្រពន្ធនេះមិនថាលេងមិនម៉េចប្អូនឆោឡៅអីហ្នឹងអញ្ចឹងមានរឿងខ្លះលេងមកជ្រុលលេងទល់តែចប់តែបដ ாய் ទៅអាហ្នឹងគឹមលីសុកខ្ញុំវាអត់ដឹងទេអានេះខ្ញុំនិយាយលក្ខណៈទី1ខ្ញុំឆ្ងល់ថាចុះហេតុអីបានជាកូនសិស្សហ្នឹងវាត្រូវតែពាក់មៃក្រូហ្វូនស្រូបសំឡេងមែនទេបើទៅធាក់គ្រូវាចង់បានសំឡេងជើងតន្ត្រីហោះអីយ៉ាងម៉េចឥឡូវនេះរីកប៊ីបិតណាវាធាក់ប៉ាំងមកវាត្រូវបានសំឡេងវាស្រូបចូលហ្នឹងມັນវាមានក្បាច់គុណហ្មងវាយ៉ាងម៉េចមួយជារឿងទី2រឿងទី2បងប្អូនធម្មតានៅលើពិភពលោកយើងនេះបើយើងនិយាយឲ្យខ្លីចេះរឿងចម្លែកចម្លែកវាមិនខ្វះទេគ្រាន់តែយើងវាមិនជួបទិញកូនជ្រូកសៀមរាបរឿងកូនសិស្សហកធាក់គ្រូហ្នឹងក៏អត់មានអីទេនៅស្រុកខ្មែរខ្ញុំចង់និយាយចេះមឿងប៉ូលីមានច្រើនណាស់គ្រាន់តែយើងថតវាអត់បានមែនតិចទេណាមានច្រើនមែនតែនគ្រាន់តែមានខ្លះគេថតខ្លះគេអត់ថតអញ្ចឹងអ្វីដែលយើងគួរតែមែនទេព្រួយបារម្ភឈីមករាគឺកតាអប់រំខ្ញុំនិយាយបែបវិទ្យាសាស្ត្រចិនឆ្ងាយពីរឿងនឹងតិចណាកៃដែលមានកតាពីរសំខាន់សំខាន់គឺសាលារៀននិងគ្រូសាការអប់រំមិនអាចផ្ដាច់ចេញអំពីសាលារៀននិងគ្រូសាបានទេមានន័យថាទាំងពីរហ្នឹងគឺជាគ្រូជាថ្នាលបណ្ដុះបណ្ដាលដែលមានប្រសិទ្ធភាពដូចគ្នា DBKR Cooper អញ្ចឹងបងប្អូនមានពេលខ្លះយើងមើលយើងត្រូវឆ្លោះបញ្ចាំងមកខ្លួនយើងមកក្រុមគ្រូសាយើងវិញយើងក៏ផ្ដោតសំខាន់យកចិត្តទុកដាក់ទៅលើតែការតេស្តឌីលនៅណាម្នាក់ប៉ុន្តែមនុស្សដែលមានគតិបណ្ឌិតណាវណ្ណៈនេះគឺឃើញរឿងអវិជ្ជមានយកវាមករឹតបន្តឹងខ្លួនឯងពេញភៀងអញ្ចឹងរឹតបន្តឹងខ្លួនឯងយ៉ាងម៉េចយើងឃើញយើងមានកូននេះយើងមានទូរទស្សន៍ប្រិយមិត្តទូរទស្សន៍សន្តរាកូនសិស្សសន្តរាជាច្រើនមេងសៀកសុទ្ធតែមានកូនភាពច្រើនអញ្ចឹងយើងត្រូវដឹងថាពេលដែលយើងមានកូនយើងជាគ្រូម្នាក់គ្រូសាគឺជាគ្រូទី1ណាបងប្អូនគ្រូសាគឺជាគ្រូទី1បើគ្រូសានឹងមានវិន័យល្អមានការអប់រំល្អកូននឹងគឺវា 50% ល្អបាទហើយមែនទេនៅសល់ 50% ទៀតផ្ញើនៅសាលាអាអាប៊ូតាលីបើគ្រូសានឹង
មែនទេវាអាក្រក់អញ្ចឹងកូនណាបានតែ 50% ទេនៅសាលាវារំពឹងចុះគ្រួសារហ្នឹងវាពាក់ព័ន្ធអីយើងទាញទៅគ្រួសារខ្លះក៏វាពាក់ព័ន្ធទៅនឹងប្រវត្តិនៃវិស័យអប់រំនិងសង្គមតើសង្គមអាចធ្វើឲ្យគ្រួសារហ្នឹងពិបាកបានទេបានរឿងអីគ្រឿងញៀនបើកណាមនុស្សរស់នៅក្នុងអបរិយាកាសមួយសុកកែវផៅមានសម្ពាធសង្គមគ្រួសារមានលិបត្តិក្រីក្ររងមុខណែរោគព្រឹកខ្វះល្ងាចគ្រឿងញៀនអត់មានច្បាប់ទម្លាប់ដើម្បីត្រួតត្រាពេលហ្នឹងអាសង្គមនឹងវាជះទៅលើឥទ្ធិពលក្មេងបើសិនជាឪពុកម្ដាយនឹងគាត់ទន់ខ្សោយផងគាត់ក្រីក្រផងគាត់រោគព្រឹកខ្វះល្ងាចផងនៅផ្ទះគាត់ឆ្លោះតែប្តីប្រពន្ធផងហើយកម្រិតអប់រំគាត់ទាបផងចប់កូនអេតិពេកសោបងប្អូនសុភាសិតខ្មែរយើងមួយណាធំវណ្ណថៃគេនិយាយថាចេះដឹងឆ្លោយព្រោះដងកូនឆ្កងព្រោះមេបាបងប្អូនត្រូវចាំវាអត់ត្រូវមកលៀនភាគរយទេប៉ុន្តែវាត្រូវ 99.9% ស្ទើរតែមិនខុសចេះសូនរ៉ាងវិញសំងៃបងប្អូនអ្នកដែលនៅស្រុកអាមេរិកអ្នកនៅស្រុកអាមិតអ្នកនៅស្រុកអឺរ៉ុបប្រទេសដែលមានវិស័យអប់រំជឿនលឿនណាមិនមែនជាប្រទេសដែលមានសាលាខ្លាំងទេចាំនិយាយថាយ៉ាងប្រទេសណាពេជ្រណាវីដែលមានវិស័យអប់រំជឿនលឿនណាមិនមែនជាប្រទេសដែលមានតែសាលាខ្លាំងតែឯងយើងនិយាយចប់សាលាវាត្រឹមតែខ្លាំងប្រព័ន្ធអប់រំណាគឺជាសាលាដែលមានទំនាក់ទំនងជាមួយគ្រូសារាជនីសំទំនាក់ទំនងជាមួយគ្រូសាសាលាមិនអាចផ្ដាច់ចេញពីគ្រូសាបានទេមិនអាចផ្ញើទៅគ្រូទាំងអស់មិនអាចផ្ញើទៅកណែកងប៉ូលីសទៅដើរវាស់ខិតចាប់ក្មេងបានទេត្រូវតែមានទំនាក់ទំនងជាមួយគ្រូសាមានន័យថារួមគ្នាគ្រូសានិងសាលារួមគ្នាអប់រំរួមគ្នានឹងទំនាក់ទំនងមិនត្រឹមតែមិនត្រឹមតែទំនាក់ទំនងឯងទំនាក់ទំនងមេដាបេដាបងប្អូនណារហូតដល់ស្រុកមួយចំនួនហ្នឹងគេធ្វើកម្មវិធីសិក្សាគេត្រូវស្ទង់មតិឪពុកម្ដាយគេត្រូវថាមានគ្រូសាឪពុកម្ដាយហ្នឹងចូលរួមណាអានឹងសំខាន់ណាស់ណាបងប្អូនសំខាន់ណាស់សំណាងមកយុវជនដើម្បីប្រជាធិបតេយ្យអញ្ចឹងបងប្អូនត្រូវចាំថាវិស័យអប់រំមួយគឺมันអាចខ្លាំងតែសាលាបានទេសុភាសិតខ្មែរយើងណាគឺអ្នកប្រាជ្ញអ្នកបង្កើតតែបងប្អូនបុផានមីខេនរ៉ូបឺតលីអ្នកប្រាជ្ញណាហើយវាសច្ចធម៌ដឹងឆ្លោយព្រោះដងកូនឆ្កងព្រោះមេបាអាហ្នឹងក្នុងតែងសេចក្តីមានដឹងហើយគេដឹងគេចាំងគេកាប់ដឹងឆ្លោយដឹងឆ្លោយនឹងយ៉ាងម៉េចដឹងវាមុតឬវាកាត់បានណាអង្គរបរិយជាស្រុកកំណើតខ្ញុំវាអាស្រ័យទៅលើមានដងដឹងបើអត់ដងកាត់ឲ្យលែកើតកាត់បាត់មុតទេណាឆ្លោយនឹងគេឆ្លោយតបថាវាកាត់មុតទៅគេដឹងគេកាត់បានដោយសារតែវាមានដងកូនឆ្កងព្រោះមេបាអញ្ចឹងណាបើកណាកូនឆ្កងអានឹងគឺយើងត្រូវបន្ទោសគ្រួសារទី1សង្គមទី2សង្គមគឺបរិយាកាសដូចខ្ញុំនិយាយមិញអញ្ចឹងធ្វើឲ្យមនុស្សអត់ការងារធ្វើប្រជាជនអត់ការងារធ្វើគ្រួសារអត់ការងារធ្វើអាហ្នឹងសង្គមអាបន្ទុះសង្គមអាគ្រឿងញៀនពេញជុំវិញផ្ទះមានតែក្នុងប៉ុស្តិ៍ប៉ូលីសទៀតអាហ្នឹងបន្ទុះសង្គមអាហោះគ្រួសារខ្លះនៅជាប់ព្រំដែនថៃខេត្តព្រះវិហារបាត់ដំបងពោធិ៍សាត់កូនຕົកផ្ញើយកទៅបួសហ่าម៉ែណាយូសូវ៉ាន់ទៅធ្វើការនៅស្រុកថៃបាត់ក
អូនណាបងប្អូនណាអត់មានអីក្តៅក្រហាយជាងបាត់ម៉ែណាបងប្អូនមានដឹងទេយើងនៅវិចិត្រសាស្ត្រកុមារក្រោមអាយុ12ឆ្នាំតាមម៉ែបងប្អូនតាមម៉ែតាមឪបើនិយាយពីតាមឪវិញទៅណាតោងជើងជាប់ទីតើឪស្ពាយតើសំបីតើឪនឹងទៅសឹងតើទៅប្រគុណក៏វាតាមដែរហើយក្មេងខ្លះបងប្អូនអ្នកដែលជំនាន់ខ្ញុំមិនដឹងទេម៉ែទៅផ្សារកូនយំមនាលបើថាអត់ចាប់ទេទៅវាយនេះវាខឹងដែរមែនទេបើថាអត់មានអ្នកណាចាប់ទេម៉ែដើរទៅផ្សារនឹងវាយំតាមរត់ដល់ផ្សារកូនវាយំងាវនឹងវាយំមនាលដីនឹងខឹងម៉ែឲ្យទៅផ្សារវាដើរតាមកូនតាមម៉ែតាមឪណាស់ណាបងប្អូនតាមម៉ែតាមឪណាស់ឆៃយ៉ាសាច់ចាម៉ែទៅផ្សារយំតាមហ្នឹងអញ្ចឹងអាកាអាចំណុចវគ្គដែលដែលចន្លោះហ្នឹងគឺឪពុកម្ដាយត្រូវមានកោប្រុងណាសំខាន់ណាស់ខ្ញុំសូនតារានិយាយនេះគឺសម្រាប់ប្រិយមិត្តសវណ្ណរារ៉ាស្ទូរទុសូនតារាដែលគាត់ដែលមានកូនចុះសូនតារាតែវាខ្លាំងដែលមានកូនរ៉ាអេចុះគ្រូបង្វឹកបាល់ទាត់ដល់គាត់មានទៅទាត់អីកើតគ្រូបង្វឹកបដាល់គាត់ឡើងបដាល់ថាទឹកទី1ទៅលឺជួងងាប់បាត់ហើយមិនហៅថាគ្រូទេណាអញ្ចឹងបងប្អូនអានឹងដែលខ្ញុំនិយាយថាវាមានអ្នកទំនួលខុសត្រូវយើងថាបន្ទោសក៏បានមិនបន្ទោសក៏បានអ្នកទំនួលខុសត្រូវពេលដែលកូនមួយវាណាខូចយើងចង់និយាយចេះទី1គ្រូសាស្ត្រត្រូវតែបន្ទោសគ្រូសាស្ត្រទី1ទំនួលខុសត្រូវទី1គ្រូសាស្ត្រទី2សង្គមមែនណាទី3ការអប់រំការអប់រំវាជាបើសម្រាប់សូនតារាទី3ទេពីព្រោះសាលាគ្រូម្នាក់ជុំកៅគាត់បរិញ្ញាសិស្សមួយថ្នាក់គ្រូបណ្ណាក់សិស្សមួយថ្នាក់ហើយសិស្សមកពីក្រមប្រវត្តិគ្រូសាស្ត្រកុសគ្នាខ្លះអ្នកមានខ្លះអ្នកក្រខ្លះចិត្តអញ្ចេះខ្លះចិត្តអញ្ចោះណាគាត់ក៏មានកូនរបស់គាត់ដែរគ្រូអញ្ចឹងទី1គ្រូសាស្ត្រទី2សង្គមទី3សាលាហើយទាំង3ហ្នឹងណាត្រូវតែសហការគ្នាទើបវិស័យអប់រំវាជឿនលឿនมันអាចបកគលមនុស្សទាំងអស់អាសង្គមអត់តាមងាយធ្វើមនុស្សនៅតាមព្រំដែនថៃយើងទៅរត់ធ្វើការចោលកូនអស់អាលីងយកកូនទៅផ្ចៅលោកមែនទេអ្នកនៅនេះអត់មានការងារធ្វើឪពុកម្ដាយផឹកយើងទៅវាយគ្នាក្នុងផ្ទះពូឡាក្រីក្រអត់មានលុយកូននឹងវាអត់មានសុភមង្គលមែនទេអានឹងគឺសង្គមជារឿងសំខាន់ណាស់ប្រិយជំនិត share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតថ្ងៃសម្ពាត់ទូរទស្សន៍សនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1ហាបងប្អូនសុំទោសថ្ងៃនេះដូចអត់ឃើញតបខ្មៅទេបែបគ្នាហត់គ្នាអត់ប្រយោជន៍តបខ្មៅចូលដូចជួនកាលមិននេះចូលមកជាបងប្អូនបងប្អូនត្រូវដឹងគោលបំណងបរាជ័យនិងជោគជ័យគឺវាអត់វាស់ទៅលើលុយទេវាស់ទៅលើគោលដៅឧទាហរណ៍ថាយើងស្ទូចត្រីជោគជ័យរបស់យើងគឺត្រីស៊ីសន្ទូចយើងបានត្រីមិនយើងស្ទូចត្រីជោគជ័យរបស់យើងគឺដេកលក់ឯងមែនគឹមលីអ៊ីវដូចអ្នកដែលចូលជេរយើងចូលជេរឲ្យសូនតារានឹងខឹងក្តៅក្រហាយជោគជ័យរបស់គេគឺអីរដ្ឋគុណធាឋានិតកុកស៊ីគឺខ្ញុំវាក្តៅក្រហាយតែប្រាប់ខ្ញុំអត់ក្តៅក្រហាយសរចាន់ថាអានឹងវាបរាជ័យហ៎អានអ្នកចូលជេរនេះវាចុកដៃណាខ្ញុំនិយាយចាំមើលអត់ឃើញអីមួយបាត់បងប្អូននឹកដែរបាទចាំថាលោកគ្រូចូលមកថាអត់អីទេអានឹងទៅឆ្លក់ជាមួយខ្មោចចូលលេងចូលទៅអីទៅបកាយក៏មិនអញ្ចឹងមិនសូនតារាពេលចប់នឹងគ្នារំពឹងថាបែបវាឆេះដុំហើយបែបវាក្តៅរហ័សតាហើយគូក្បាលហើយអញអុកលុក
នឹងវាគោលដៅរបស់ពួកនឹងគឺចូលមកវាអុកឡុកឲ្យយើងក្តៅក្រហាយបើកណៃយើងមិនក្តៅក្រហាយវាមិនបារាជ័យពេទ្យសត្វស្រុកស្រែដល់ទៅពេលចឹងទៅឥឡូវហ្នឹងខ្សូនតារាពេលចប់ខ្ញុំជួយសុខទុក្ខតើខ្ញុំសួរថាចប់ដៃអត់បានខៅបើថាចប់ដៃសម្រាប់ខ្លះទៅហើយវាមានប្រយោជន៍ស្អីហាបើខ្ញុំសួរអញ្ចឹងឆោវ័នដល់ទៅពេលឥឡូវនេះគឺអត់ឃើញបងប្អូនបាត់តាណោះលីងមើលចូលខ្លះខ្លះមកអ្នកកាន់តបខ្មោចខ្លះហ្នឹងគាត់មនេះជួចកាលបងប្អូនណាតបខ្មោចខ្លះបន្លំធ្វើតបខ្មោចចាំរៀនណាចូលមកមែនតែនមីស្ទ័រសំណាដល់ទៅចូលមកមែនតែនដល់លីអុយមែនទៅជាមែនទៅណារុយក្បាលខៀវមែនទៅមកជីជីបចោសតារាមករៀនដល់មកមកជីបចោបាត់មនុស្សណាបងប្អូនជួចកាលហ៊ុនម៉ាណៃគាត់បញ្ជូនមនុស្សមកជីបចោសតារាបញ្ជូន10បាត់15ចឹងអាហ្នឹងអាចឆ្ងល់បញ្ជូនមក10បិចវាទៅចេញមកកើតចេញទៅជាឧត្តមគតិជាអ្នកស្នេហាយុត្តិធម៌ពីព្រោះស្ដាប់សូនតារាទៅវាបានបំវាកើតទៅជាបញ្ញាដល់វាកើតទៅជាបញ្ញាវាស្អប់អយុត្តិធម៌ដល់ទៅពីទង្វើរបស់នៃហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងគឺមិនតាមត្រូវបងប្អូនស្ដាប់សូនតារាទៅវាទៅខ្លះទៅជាញៀនដូរ profile Facebook ដល់អត់ទេស្ដាប់យកមែនតើបណ្ដោយនោះអានេះណាចេញមុខតែម្ដងអាទ្របខ្មោចទុកទ្របខ្មោចចឹងចឹងបានថ្ងៃនេះទៅជាខ្ញុំសួររវិញធម្មតាគេតាមរកខ្ញុំហីតើដល់ទៅពេលឥឡូវនេះសំពិសិដ្ឋទៅជាសូនតារាសួរវិញអញ្ចឹងចំណុចប្រធានបទទី1ជាបូណាខេមនិយាយខុសសូនតារាខុសខុសគោលបំណងខ្ញុំអត់មានចង់សំដៅលើបុគ្គលទេអង្គុយឲ្យខ្ពស់សម្លឹងទៅឲ្យឆ្ងាយរាល់អ្វីដែលខ្ញុំលើកគឺគ្រាន់តែជាអក្សរសិល្ប៍និងជាការឆ្លុះបញ្ចាំងអំពីតក្កភាពសង្គមហើយបទចម្រៀងខេមខ្ញុំនៅតែចូលចិត្តស្ដាប់ដដែលទេយល់ទេលោកគ្រូយើងមិនត្រូវស្អប់ទេគាត់ចុះមនុស្សយើងមានយើងណែស្អប់ហ៊ុនសែនអ្នកណាមិនគាំទ្រយកទៅសម្លាប់ចោលឧទាហរណ៍ចេះសម្លាប់ផ្លូវចិត្តណាកំទេចចោលអញ្ចឹងអ្នកណាគាំទ្រប៉ៃប៉ទៅខ្ញុំមិនថាទេខេមគាត់គាំទ្រប៉ៃប៉ទៅហាត់រៀលព្រោះខ្ញុំចូលស្ដាប់បទចាស់ចាស់របស់គាត់ទេខ្ញុំអត់បែងចែកខុសគ្នាណាខ្ញុំនៅចូលស្ដាប់បទចាស់ចាស់របស់គាត់បទថ្មីឆ្ងល់មិនក៏ជ្រឿរោះណោះនេះព្រៀបសវត្តឯងបទចាស់ចាស់ក៏ជ្រឿប្រុសឯងសំឡេងហ្នឹងមិនវិញងាប់ទៅតាមមនុស្សហ្មងតែបទចាស់ប្រុសណាបាទបាទបាត់ជំនាន់ទស្សវត្សឆ្នាំ2000រហូតដល់ឆ្នាំ2013 2014នេះហ្នឹងរករោខេមដូចគ្នាខេមបាត់គាត់ចាស់ចាស់មុន2015អាចន់វិសន្តនាប្រុសក្រោយឆ្នាំ2015មកដូចជាប្រហែលជាអត់សូវមានអីចាញ់តាមខ្ញុំមើលណាអញ្ចឹងខ្ញុំនិយាយនេះខ្ញុំអត់ផ្ដោតទៅលើបុគ្គលទេគ្រាន់តែខ្ញុំផ្ដោតទៅលើខ្លឹមសាររឿងថាខេមអាក្រក់អត់ខ្ញុំអត់មានថាគាត់អាក្រក់ទេគាត់ល្អអាហ្នឹងតដែលរឿងថាខ្ញុំទៅស្អប់ខេមអត់ទេខ្ញុំនៅតែស្ដាប់បទចម្រៀងគាត់ដដែលប្រកាសអញ្ចឹងចម្រៀងចាស់ចាស់ពីមុនអាព្រោះអានេះក៏ដូចអាថ្មីក៏ដូចគាត់ជិះព្រោះខ្ញុំនៅស្ដាប់ចឹងគាត់ស្ដាប់ទៅសម្លេងគាត់ល្អណាខ្ញុំនៅចូលចិត្តចឹងប៉ុន្តែខ្ញុំថាខេមខុសគឺខុសត្រង់ខ្លឹមសារសម្ដីតែប៉ុណ្្នឹងទេមនេះញែកនឹងសម្ដីព្រោះខុសត្រូវគ្រូដូចគេហៅថាយើងធ្វើលំហាត់ខុសគណិតវិទ្យាគ្រូឲ្យសូនគ្រូមិនទៅខឹងបកគលឯណាហើយខុសលំហាត់ទីតើអញ្ចឹងបើយើងនិយាយញែកទៅសូនតារាថាខេមខុសនឹងខុសលំហាត់ទេព្រោះនិយាយពីក្នុងថ្នាក់វិញគាត់ធ្វើចាក់ប្រធានណាខ្ញុំកម្រិតត្រឹមកំណែប្រធាននេះ
រឿងបុគ្គលរបស់គាត់បាត់ចម្រៀងរបស់គាត់ខ្ញុំនៅតែស្ដាប់តដែលព្រោះបើនេះមុននឹងខ្ញុំនិយាយថាខេមខុសបងប្អូនខ្ញុំយោងសិនពូសូនតារានិយាយបែបវិទ្យាសាស្ត្រទីបងជ្រូកពេងពីងយោងទំព័រ Facebook សម្ដេចអគ្គមហាសេនាបតីជ្រូកហ៊ុនសែនបានបង្ហោះនៅសារមានប្រហែល9នាទីជាងខ្ញុំបានស្ដាប់ពីដើមរត់ឲ្យចប់ហើយខ្ញុំច្បិចយកចំណុចសំខាន់សំខាន់ខ្ញុំមើលទៅគឺគាត់និយាយខុសហើយបើសិនជាគាត់ជាមនុស្សមានមនសិការឧត្តមគតិខ្ពស់គាត់អាចដឹងថាអ្វីដែលសន្តរាននិយាយត្រូវអាហ្នឹងណាហើយបងប្អូនណាមុននឹងខ្ញុំនិយាយរឿងខេមខ្ញុំនិយាយពីចំណុចសំខាន់សំខាន់ទី1បងប្អូនមានចាំទ្រឹស្ដីសន្តរាមួយនោះអង្គវិសិទ្ធថ្ងៃនេះមានអ្នកផ្ញើសារមកខ្ញុំច្រើនមែនតើរឿងហ៊ុនសែនបង្ហោះវណ្ដាហ៊ុនសែនបង្ហោះវណ្ដាហៅសិតកូនផ្អែមកលួយបងប្អូនសបាត់មាជពេលនោះបងប្អូនក៏ថាលោកគ្រូមានបានមើលអានេះទេថាលោកគ្រូជុំលោកគ្រូមើលហ៊ុនសែនច្បាស់ដូចបាត់ដៃថាអូខ្លះថាអើលោកគ្រូហ៊ុនសែនដើរលើបាត់ដៃលោកគ្រូមែនទេថាជុំចុះលោកគ្រូមើលហ៊ុនសែនក៏ដឹងដែរសិតតពាកសរុបទាំងអស់មកថាហ៊ុនសែនដើរលើបាត់ដៃសោតារាថាដូចលោកគ្រូថាមែនថាច្បាស់មែនបងប្អូនទាំងពាកសោតារាថាម៉េចអត់ខ្ញុំនិយាយហ្នឹងណានិយាយយូរហើយរាល់តែរាល់ការផ្សាយផ្ទាល់គ្រីស្ទីណាកាងស្រាប់តែខ្ញុំនិយាយចប់ហ៊ុនសែនក្រោយប្រធានបទសោតារាណាបងប្អូនពាក្យសន្តរាមួយមិនទេនៅពេលណាដែលមនុស្សលេចធ្លោក្នុងលេចធ្លោក្នុងសង្គមមិនថាកីឡាសិល្បៈឬក៏អ្នកអត្ថាធិប្បាយ Facebook ទេតើហ៊ុនសែនយ៉ាងម៉េចនេះហាក់រៀលខ្ញុំចង់អានតែប្រេចមិត្តមែននេះកូនអ្នកកំពតខ្ញុំចង់បានប្រេចមិត្តតែម្នាក់ឆ្លើយត្រូវគឺត្រូវហើយប្រអិនបងមនុស្សវាផ្ទុះផ្ញើសារមកសន្តរាថាគូលោកគ្រូក៏ត្រូវថាដូចលោកគ្រូថាមែនថាខ្ញុំទៅស្ដាប់លោកគ្រូហើយខ្លះថាលោកគ្រូយកមិញណារិនរតនៈទើបទៅស្ដាប់លោកគ្រូហើយស្រាប់ឥឡូវថាដូចលោកគ្រូថាមែនខ្ញុំថាហ្វាប្រិជាហ៊ុនសែនដើរលើបាតដៃសន្តរាសំណាងណយ100ពិន្ទុមែនទេអូដាឡាដាលីអុយអូដាលីអុយអានឹងណែអេដាលីអុយ60ពិន្ទុបាទពួកពាកសន្តរាសេងហជីបអា100ពិន្ទុឧត្តមដួងចិត្តណាទើបទៅសួរស្រីទេឧត្តមដួងចិត្តនិងសម្បត្តិបាត់ដំបងណែនេះអាវិរៈសុខ100ពិន្ទុហ៊ុនសែនតាក់កបងប្អូនថាពួកកហើយខ្ញុំថាហ៊ុនសែនបងប្អូនរហូតទៅសូនរ៉ាយេចេះកុំថាឡើយហ៊ុនសែនគិតណាសំបីតែយុគមិញហ៊ុនសែនទៅសពអីក៏ខ្ញុំដឹងដែរហ៊ុនសែនដើរលើបាតដៃសូនតារាពាក្យនេះវានឹងคลายទៅជាប្រវត្តិសាស្ត្រក្មេងមនុស្សចំនួនក្រោយកត់ត្រារាប់ពាន់ឆ្នាំហ៊ុនសែនដើរលើបាតដៃសន្តរាហើយខ្ញុំថាមុនណាបងប្អូនដើម្បីហ៊ុនសែនកិច្ចហ៊ុនសែនកិច្ចអត់បាត់អាហ្នឹងដូចនៅក្នុងរឿងគ្រូឋានជេងនៃរឿងអ៊ូខុងអ៊ូខុងព្រះយូឡាយឲ្យកិច្ចតើថាកិច្ចព្រោះមិនឲ្យកិច្ចពិភពពិបាកដៃនៅសន្តរាថាទុកមុនណាថាឲ្យហ៊ុនសែនគិតឲ្យថាឲ្យសន្តរានិយាយខុសម្ដងអត់ទេខ្ញុំប្រាប់ប្រកាសមុនតែគិតមិនបងប្អូនអាសច្ចៈធរ Tiger Forest មិនអាចគិតបានទេមួយអញ្ចឹងចំណុចទី1ខ្ញុំនិយាយរឿង
នោណាក៏ដោយមានខេមក៏ដោយនណាក៏ដោយឲ្យតែលេចធ្លោនៅក្នុងសង្គមហ៊ុនសែនពួកកឲ្យពាក់កយកឲ្យទៅយកចិត្តឲ្យពីព្រោះហ៊ុនសែនគាត់អស់សង្ឃឹមគាត់តែលតោលគាត់ខ្វះភាពគ្រប់គ្រងអញ្ចឹងគាត់ស្វែងរកការគ្រប់គ្រងគាត់ទៅតោងមនុស្សណែដោយតលីអ៊ុយគាត់ថាស៊ីប៉ែនគាត់ទៅដែរគាត់ដើរតោងមនុស្សហ្នឹងឃើញទេមិនមែនគេតោងគាត់ទេបច្ចុប្បន្នមនុស្សភ័យខ្លួនសែនតោងណាធម្មតាបងប្អូននៅលើពិភពលោកជាងនេះមនុស្សគេទៅតោងកំពូលមនុស្សដូចគេទៅតោងប្រធានាធិបតីគេឃើញនាយករដ្ឋមន្ត្រីគេទៅតោងតារាល្បីគេទៅតោងកីឡាករដល់ទៅពេលបច្ចុប្បន្ននេះហ៊ុនសែនណាគឺជាកំពូលមនុស្សនៅក្នុងប្រទេសកម្ពុជាដើរតោងគេវិញនោះភ័យណាគាត់ដើរតោងគេវិញទេថេរាអានឹងណាបានជាបងប្អូនយើងគុណជួយថាជុំចុះស្ដាប់សូមតារាទៅនឹងក៏ដូចបាត់ដៃម៉េះដាក់ខៅមួយមួយទៀតដែលខ្ញុំនិយាយអំបញ្ញមិញហ្នឹងគឺនៅតែរំលឹកបដែលខ្ញុំនិយាយរឿងខ្លឹមសារទេប៉ុន្តែនេះប៊ុនថនសុខបាត់គាត់ខ្ញុំនៅតែស្ដាប់តដែលទេខ្ញុំនិយាយចេះមុនគាត់មានសម្លេងមួយពិសេសគឺសម្លេងស្អកហើយផ្អែមឃើញបងប្អូនណាប៉ុន្តែខ្ញុំនិយាយចេះនិយាយលក្ខណៈប្រវត្តិសាស្ត្រព្រោះយើងទូរទស្សន៍វាមានការកំសាន្តបងប្អូនដឹងថានៅស្រុកខ្មែរអ្នកដែលមានសម្លេងស្អកពីរោះជាងគេបំផុតគឺនរណាដែលសួរបងប្អូនលេងតិចមុននឹងចូលទៅដល់នៃរឿងថាតើខេមខុសអីខ្លះណាមកខ្ញុំចង់បានចម្លើយ2 3អ្នកនៅក្នុងប្រទេសខ្មែរបងប្អូនមានដឹងថាតើអ្នកចម្រៀងដែលមានសម្លេងស្អកពីរោះបំផុតគឺនរណាសំណាងណយហូឡាវីសូនបន្ទុក Tiger Forest សូនបន្ទុក Fabricia សូនបន្ទុកអើខ្ញុំមិនបាច់អាននេះមានណាគេស្គាល់ទេដាលីអ៊ុយមើលដាលីអ៊ុយមានណាគេអាហូឡាវីសូនបន្ទុក Touriel សូនបន្ទុកយើងថាសូនបន្ទុកហ្នឹងវាយងទស្សនៈសូនតារាទីណាបងប្អូនក៏អាចត្រូវដែរមែនទេគឺបងប្អូនយល់ថាត្រូវហើយកៅសរ៉ាក់ងកៅសរ៉ាក់សម្លេងរៃចំដឹងតាហ្នឹងសម្លេងចាកចែឆ្វាចខ្ញុំនិយាយទៅណាគឺអត់មានអ្នកណាស្គាល់ទេនៅណារិនទៅណានោះបាត់ហើយបងប្អូនវាយ Google ណានៅណារិនបងប្អូនស្ដាប់ចម្រៀងបត់គាត់ច្រៀងបត់មួយបត់ដែលមានចំណងជើងថាបើខ្ញុំប្រាប់ថាស្រឡាញ់បងប្អូនវាយអ្នកណាដែលមានទូរស័ព្ទ2ឬក៏កំពុងតែមើលនៅពិសេសនៅអាមេរិកនៅអឺរ៉ុបគេមើលទូរទស្សន៍សូនតារាច្រើនតែមើលនៅក្នុងទូរទស្សន៍គេផ្តភ្ជាប់ទៅទូរទស្សន៍ហ្នឹងអញ្ចឹងគេកាន់ទូរស័ព្ទបានណាបងប្អូនវាយឈ្មោះនៅណារិនអានេះអ្នកចម្រៀងមកអ្នកចម្រៀងចំនួនស៊ិនស៊ីសមុទ្រគាត់ច្រៀងបែរជាប្រមាណ3 4 5បទទេគាត់ច្រៀងបែរ4 5បទទេបងប្អូនវាយថាវាយនៅណារិនហើយមានបទមួយបទមានចំណងជើងថាបើខ្ញុំប្រាប់ថាស្រឡាញ់មែនទេបងប្អូនវាយដល់ហើយគឺសំឡេងពីរោះណាស់អ្នកខ្លះយល់ច្រឡំថានៅក្នុងស្រុកខ្មែរមានហូឡាវីមែនហូឡាវីមានហូឡាវីដែលជាអ្នកដែលមានសំឡេងស្អកមុនគេខុសមែនទេបើខ្ញុំជាហូឡាវីខ្ញុំត្រូវហ៊ានប្រកាសសច្ចធម៌ណាគ្រប់រៀមច្បងបងប្អូនណាបើខ្ញុំជាហូឡាវីខ្ញុំថាខ្ញុំនឹងប្រកាសកុំអត់ឲ្យគេច្រឡំទេថាខ្ញុំហូឡាវីមិនមែនជាអ្នកដែលមានសម្លេងស្អកទី1មុនគេបំផុតទេរាជនីសំគឺនៅណារិនណា
អ្នកចម្រៀងចំនួនសិនស៊ីសមុទ្ររស់សេរីសាធាប៉ែនរ៉នដែលគេមិនសូវស្គាល់គាត់ចុះសូនតារាមិនស្គាល់អញ្ចឹងបាទខ្ញុំនេះសូនតារាស្គាល់ទេបាទសូនតារាអាចរីកគុណគេបានហ៎បងប្អូនសាក់បាយទៅគឺបត់បើខ្ញុំប្រាប់ថាស្រឡាញ់គឺសំឡេងពីរោះណាសំឡេងនេះណាបងប្អូនគឺសឹងថាអាចព្រោះយើងប៉ែនរ៉នផងគាត់ថាប្រហែលជាមានលក្ខណៈណាមួយចំនួននឹងគាត់សង្ស័យថាគាត់មានវិបត្តិអីមួយណែដែលបណ្ដាលឲ្យគាត់នឹងអត់ជ្រៀងបានច្រើនគាត់ជ្រៀងបានប្រហែលជា4 10បទទេអានឹងគឺចំណុចសំខាន់ដែលខ្ញុំពាក់ព័ន្ធជាមួយនឹងសម្លេងស្អកនិយាយលេងឥឡូវយើងទំព័រ Facebook សម្ដេចតេជោពេជ្រសុធីហ៊ុនសែនបានចាក់វីដេអូបកស្រាយបញ្ចូលរឿង VCL របស់ខេមរយៈពេលជាង9នាទីគឺខ្ញុំមើលបណ្ដាំដល់ចប់ខេមនិយាយខុសហេតុអីទីមួយចំណុចសំខាន់សំខាន់ដែលខ្ញុំថាខុសហ្នឹងណាគឺគាត់និយាយប៉ុន្តែខ្ញុំមុននឹងខ្ញុំនិយាយថាគាត់ខុសគាត់មានចំណុចត្រូវចំណុចត្រូវយើងនិយាយអាត្រូវមុនសិនគាត់ថាគាត់សប្បាយចិត្តឯកភាពពូដាមោទនភាពដែលឃើញមនុស្សបរំស្រឡាញ់ទឹកដីពីព្រោះទឹកដីគ្មានអ្នកចង់ឲ្យបាត់បង់មានអ្នកចង់កាត់ដៃសូមកុំថាឲ្យទឹកដីបាត់កាត់ទៅ4ខែទៅឲ្យប្រទេសដទៃសូម្បីតែមកចំអាតាមដីខ្មែរខ្មែរក៏មនុស្សឆ្លោះគ្នាដែរក៏ស្ដាយដែរហើយគាត់សម្ដែងនឹងមោទនភាពនឹងតក់ក្ដៅជឿជាក់ទៅលើហ៊ុនសែននិងហ៊ុនម៉ាណែតទាំងស្រុង 100% ណែពេលនោះឋានៈ BTB គាត់បានសម្ដែងនៅការស្វាគមន៍ត្រូវអានឹងចំណុចត្រូវគឺគាត់មានចិត្តទលាយគាត់ទទួលស្គាល់ថាមនុស្សស្រឡាញ់ទឹកដីជារឿងត្រឹមត្រូវមិនមែនជារឿងក្បត់ចិត្តចំណិតដែលខេមគាត់និយាយត្រូវគឺថាមនុស្សស្នេហាជាតិស្រឡាញ់ទឹកដីការពារទឹកដីមិនមែនជារឿងក្បត់ចិត្តមិនមែនជារឿងអាម៉ាស់គឺជារឿងដែលគាត់សប្បាយចិត្តត្រូវដៃឆៅចុកខុសមានដូចតទៅគាត់និយាយថាមនុស្សមួយក្តាប់តូចអានឹងខុសហ្នឹងបងគាត់ប្រើពាក្យមួយក្តាប់តូចហើយមិនថាខុសបងប្អូនបើកាលណាយើងនិយាយពាក្យមួយក្តាប់តូចគឺស្មើនឹងយើងអេសឌីលស្មើនឹងយើងបច្ច្រាស់ស្មើនឹងយើងនឹងវាយប្រហារយើងមិនមែនក្នុងនាមជាអ្នកចេញមកណាអព្យាក្រឹតឬក៏មិនមែនជាក្នុងនាមអ្នកដែលត្រឹមត្រូវទេអានេះគេហៅថាវាយប្រហារនាមដើមកូនអ្នកកំពតវាយប្រហារនាមដើមមួយក្តាប់តូចមានន័យថាម៉េចបងប្អូនគឺជាពាក្យដែលអ្នកនយោបាយគឺវាយប្រហារទៅលើនរណាម្នាក់ប៉ុន្តែបើនិយាយបែបវិទ្យាសាស្ត្រខ្ញុំសួរទៅខេមវិញតើពាក្យហ្នឹងខេមជឿទេថាអ្នកដែលប្រឆាំង VCL មួយក្តាប់តូចចូលឆ្លោយដែលមានព្រះយកព្រះជាសាក្សីកុំឆ្លោយដោយមានអធិពលបារមីអំណាចហ៊ុនសែនពលមនុស្សសុចរិតត្រ
ៅនិយាយយកព្រះដាក់នៅក្នុងមុខមែនទេគុំនិយាយក្រោមអតិពលយើងគោរពយើងគុំគោរពអំណាចនិងបំស័ករបស់មនុស្សយើងគុំកុហកខ្លួនឯងខេមច្បាស់អត់និយាយនៅចំពោះមុខព្រះថាមនុស្សដែលគ្រប់គ្រង VCL នឹងវាមានមកក្តាប់តូចអ្នកឯងច្រឡំហើយបើវាមានមកក្តាប់តូចហើយបើគេទៅគ្រប់គ្រងហ៊ុនសែនក្រៅណាមិនមែនមនុស្សចាប់ផ្ដើមផុសផុលក្រោយពេលដែលហ៊ុនសែនបញ្ជាទេខ្ញុំលើកឧទាហរណ៍រឿងប្រព័ន្ធព្រះអាទិត្យបន្ទះសូឡាប៉ាណូសូឡាព្រះអាទិត្យដាក់ដៃឆៅមនុស្សផ្អើលពេញនគរសួរថាតើហ៊ុនសែននឹងទៅបញ្ជាទៅចេញវីដេអូចែកចាយទេអត់ទេហេតុអីរបស់ដែលវាមានការគ្រប់គ្រងវាមានការប្រតិកម្មវណ្ណៈឧត្តមគូវាប្រតិកម្មចេញដោយឯងមិនចាំបាច់គេបញ្ជាឲ្យទៅធ្វើតាមគេទេសូម្បីតែខេមខ្លួនឯងក៏និយាយក្រោយហ៊ុនសែនប្រកាសដែរក៏និយាយក្រោយហ៊ុនសែនប្រកាសដែរមិននិយាយមុនហ៊ុនសែនប្រកាសទេបើមានឆ្លើយចំពោះមុខសន្តរាចូលឆ្លើយចំពោះមុខព្រះជាម្ចាស់ថាអ្នកដែលប្រឆាំងជាមួយនឹង VCL មួយក្តាប់តូចអត់ទេអត់ទេអ្វីដែលយើងមើលមិនឃើញវាមិនមែនជាការពិតទេដោយសារតែមនុស្សខ្លាចខ្ញុំសួរទៅពេញរបបប៉ុលពតមនុស្សស៊ីបបោមិនឆ្អែតតែមាននណាហ៊ានរអ៊ូថាមិនឆ្អែតតែការពិតទេសម្បត្តិជាមិនមែនជាការពិតទេមនុស្សខ្លាចឥទ្ធិពលរបបផ្ដាច់ការហ៊ុនសែនក៏និយាយហើយអ្នកណាប្រឆាំងគុកចឹងបើអ្នកណាប្រឆាំងគុកអ្នកណាទៅហ៊ាននិយាយបើមិនហ៊ាននិយាយខេមនិយាយខុសតានឹងពីខុសពីបងប្អូនទី1គាត់ប្រើពាក្យបក្តាប់តូចជាការប្រមាថមើលងាយណាជាការប្រមាថមើលងាយខ្មែរទាំងអស់ទាំងក្នុងនិងក្រៅប្រទេសណាគឺតែខ្ញុំចង់និយាយថាចូលនិយាយចំពោះមុខព្រះជាម្ចាស់មកក្តាប់តូចរបស់អ្នកឯងនឹងអ្នកឯងស្មោះត្រង់ឬក៏យ៉ាងម៉េចអ្នកឯងជឿទេលេងបែងសូណាខ្ញុំនិយាយចឹងអ្នកជឿទេថាទេបានជាមនុស្សទី1អ្នកឯងខុសទី1ថាអ្នកឯងក្បត់ព្រះជាម្ចាស់អ្នកឯងនិយាយអត់ការពិតទេមកក្តាប់តូចគឺវាខុសបាត់ទៅហើយនៅគេដែលខ្ញុំនិយាយអំបញ្ញមិនចឹងបើគេគ្រប់គ្រងហ៊ុនសែនណាគេចេញមកយូរហើយមិនចាប់ឲ្យហ៊ុនសែនបញ្ជាទេវាមិនវាយូរហើយមែនទេហើយនៅក្នុងប្រទេសកម្ពុជាអ្នកគ្រប់គ្រងបកប្រឆាំងច្រើនណាស់អញ្ចឹងឯងបានពីហ៊ុនសែនមិនហ៊ានរៀបចំការបោះឆ្នោតឥឡូវបើមិនជឿធ្វើម៉េចបើឲ្យមនុស្សតវ៉ាដូចនេះទៅមនុស្សសែនភ័យចេញឲ្យកងទ័ពប៉ាល់ឆោឡោទេភាពប៉ែនបើកសាក់បើកមើលបើកណាស់បងប្អូនបើឲ្យមនុស្សបាតកម្មស្រុកខ្មែរមិនក្រោង5លានទេមកក្តាប់តូចយ៉ាងម៉េចខុសទី1ខុសទី2គាត់និយាយថាមនុស្សមកក្តាប់តូចប្រឆាំងអាហ្នឹងក៏ខុសដែរតាមពិតនៅស្រុកខ្មែរអត់មាននរណាប្រឆាំងរឿង VCL ទេណាខេមនៅស្រុកខ្មែរមានណាប្រឆាំង VCL ទេមិនសូន្យបើគេនិយាយថាងាប់ហើយនៅស្រុកខ្មែរមោទនភាពសូន្យប្រឆាំងដោយរបបប៉ុលពតចឹងអត់មានណាហ៊ានប្រឆាំងជាមួយអពតទេអពតរស៊ីបបោមានណាមានបញ្ចេញមតិថាអូអង្គការអីណាទៅធ្វើតាមមួយថ្ងៃវល់ល្ងាចទៅខៀលហើយខ្ញុំឲ្យខ្ញុំមកស៊ីបបោហ្នឹងខ្ញុំស៊ីឲ្យមិនកើត
មានណាហ៊ានថាអញ្ចឹងទេណាហើយបើគេថាមកក្តាប់តូចក៏នៅតែខុសទៅទៀតព្រោះស្រុកខ្មែរបច្ចុប្បន្នសូន្យឥឡូវខ្ញុំសួរមើលនៅស្រុកខ្មែរតើនរណាម្នាក់ហ៊ាននិយាយមិនគ្រប់ត្រូល VCR នរណាម្នាក់អាហ្នឹងខុសទី1បងប្អូនណានិយាយអត់សច្ចធម៌ណាខ្ញុំត្រឡប់ទៅនិយាយដដែលម្នាក់គួយគីណាល់នេះយកសច្ចធម៌ខ្ញុំនិយាយខ្ញុំទៅលើកំណែតែងតែក្តីទេបើតែខ្ញុំនៅរដ្ឋាភិបាលទេណាគាត់ជាមនុស្សល្អគាត់អត់អាក្រក់អីទេហើយបទចម្រៀងគាត់ព្រោះខ្ញុំនៅស្ដាប់ដដែលខ្ញុំអត់ទេខ្ញុំចូលចិត្តគឺចូលចិត្តតែបើតែខ្ញុំនិយាយពាក្យសម្ដីឯងពាក្យសម្ដីខុសអានឹងគឺគ្រូកែលំហាត់តែងតែក្តីទេហើយគាត់ខ្លួនឯងអាចដឹងខ្លួនឯងបានគាត់ខ្លួនឯងអាចដឹងខ្លួនឯងបានមែនទេថាពាក្យបើក្រាប់តូចហ្នឹងគឺវាខុសចំណុចមួយទៀតចំណុចខុសទី2គាត់បានសម្ដែងមតិថាគាត់សប្បាយចិត្តនឹងមនុស្សស្រឡាញ់ទឹកដីស្រឡាញ់ជាតិណាប៉ុន្តែខ្ញុំសួរគេថាចេះតើមនុស្សគ្រាន់ស្រឡាញ់ទឹកដីស្រឡាញ់ជាតិតែបែរជាហ៊ុនសែនចាប់ដាក់គុកមានន័យថាអ្នកឯងផ្ទុយពីហ៊ុនសែនបាត់ហើយហ៊ុនសែនក៏អត់បានថាចឹងទេហ៊ុនសែនក៏បាននិយាយថាអ្នកស្រឡាញ់ជាតិស្រឡាញ់ទឹកដីវាមិនមែនជាខុសទេហ៊ុនសែនក៏បានថាចឹងដែរណាហ៊ុនសែនក៏ថាអាណាមិនថាដូចអញគុកឈានមករាអញ្ចឹងមានន័យថាម៉េចតើយើងអាចទៅគ្រប់គ្រងមនុស្សបែបហ្នឹងទេបងប្អូនមនុស្សល្អទស្សនៈសោមរានិយាយតាំងពីខ្ញុំនៅទស្សនៈវិជាឆ្នាំទី1ឆ្នាំ2000វាស្របទៅនឹងទស្សនៈមហាម៉ាអាលីអ្នកស្ដេចប្រដាល់អាមេរិកនេះទស្សនៈសោមរាថាអញ្ចឹងខ្ញុំមិនគោរពឲ្យតម្លៃជនណាដែលធ្វើល្អដាក់ខ្ញុំតែធ្វើបាបអ្នកដទៃទេមហាម៉ាអាលីក៏និយាយថាខ្ញុំមិនឲ្យតម្លៃអ្នកណាដែលធ្វើល្អដាក់ខ្ញុំនៅក្នុងភោជនីយដ្ឋាននារីជនបទហើយគំរូគំរើយដាក់អ្នករត់តុកឡើយពីព្រោះបើខ្ញុំស្ថិតនៅក្នុងស្ថានភាពជាអ្នករត់តុកគេក៏មើលងាយខ្ញុំដូចគ្នាដែរអញ្ចឹងដូចគ្នាបើខ្ញុំចូលគណៈបកប្រជាជនណាខុនសែនគាត់ស្រឡាញ់ខ្ញុំគាត់តែងតាំងខ្ញុំខ្ពស់ជាងខេមម៉ាលៀនដងឯណោះប៉ុន្តែហេតុអីបានជាខ្ញុំមិនយកពីព្រោះសូនតារាជាមនុស្សល្អជាមនុស្សល្អអាចនិយាយតែចេះហ៊ានថាខ្លួនឯងយ៉ាងណៃថាត្រាស់ថាតែមនុស្សល្អត្រង់ណាខ្ញុំមិនគោរពឲ្យតម្លៃនរណាដែលល្អសម្រាប់ខ្ញុំប៉ុន្តែធ្វើបាបអ្នកដទៃបើសម្ដេចគាត់បើកលំហសេរីភាពកុំចាប់មនុស្សអត់ទោសអត់កំហុសដើរទៅអាណាមិនតាមខ្លួនគឺហ៊ុនសែនខ្លះគេនិយាយថានឹងញុំតែពាក្យហ៊ុនសែនគាត់មិនថាគុកដោយសារញុំណាគុកដោយសារនិយាយមិនស្ដាប់គ្នាអានឹងមិនញុំទេណាសម្ដីហ៊ុនសែននឹងសារភាពចំលមមតែឲ្យបងប្អូនទេនៀលបងប្អូនទៅមើលវីដេអូនឹងមើលឲ្យតែពេលគេចាប់មនុស្សគេថាអូNKH ហ៊ុនសែននឹងគេជឿថាណ៎នឹងញុះញងអញុះញងធ្វើដូចកម្រិតសំរិទ្ធីអាចថាបានខ្ញុំជឿមែននេះនិយាយទៅយុទ្ធធម៌ថាសំរិទ្ធីញុះញងថាបានពីព្រោះសំរិទ្ធីមានអតិពលនិយាយទៅមនុស្សវាស្ដាប់ព្រោះតែដូចជាសកម្មជនខ្លះមានជំងឺទៅឃ្វាលតកោមនុស្សនឹងការថ្មមិនថាទៅស្គាល់ផងតែតែនឹងទៅញុះញងរឿងអីញុះញងក៏ដល់វាមិនស្ដាប់ផងនេះដល់ទៅពេលអញ្ចឹងទៅអាពាក្យញុះញងនឹងគឺវាខុសសុខុមអាពាក្យញញុំនោះវាខុសបាត់ទៅហើយមែនទេអញ្ចឹងឥឡូវស្ដា
ហ៊ុនសែននិយាយច្បាស់ណាទៅចាក់វីដេអូឡើងវិញហ៊ុនសែនគាត់និយាយថាបើនិយាយមិនស្ដាប់គ្នាជំរឿសចុងក្រោយគុកអញ្ចឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនចាត់មនុស្សដាក់គុកមិនមែនដោយសារតែនរណាម្នាក់បញ្ចេញមតិយងយងទេដោយសារតែនឹងអត់ថាតាមគាត់ច្បាស់ណាស់សម្ដីហ៊ុនសែនគាត់និយាយអញ្ចឹងតែបងប្អូនទៅបកស្រាយថាម៉េចហ៊ុនសែនក៏ថាបើស្ដាប់គ្នាមែននៃជំរឿសចុងក្រោយគុកមែនទេអញ្ចឹងខេមគាត់ប្រើពាក្យញុះញង់គឺខុសដែរមែនទេអាហ្នឹងគេហៅថាខុសទី2ខុសទី3បងប្អូនក្រៅពីពាក្យមួយក្តាប់តូចក្រៅពីពាក្យញុះញង់គឺដំបានណាត្រីកោណាដែលគេថារយៈពេល25ឆ្នាំហើយដែលខ្ញុំធ្លាប់និយាយណាគឺបងប្អូនត្រូវចាំថាចេះខ្ញុំនៅតែនិយាយយ៉ាងច្បាស់ថាហ៊ុនសែនមិនបានកាត់និងមិនកាត់មិនបានកាត់និងមិនកាត់គ្មានចេតនាចង់កាត់គ្រាន់តែថាយើងត្រូវប្រយ័ត្នទៅក្នុងឯងណាប៉ុន្តែខ្ញុំលើករឿងប្រវត្តិសាស្ត្រមួយថាកម្ពុជាក្រោម300ឆ្នាំបានបាត់បង់ទាំងស្រុងនគរចម្ប៉ាណា200ឆ្នាំបានបាត់បង់ទាំងស្រុងណាចំណុចនេះចំណុចខុសទី3គាត់ខេមគាត់បានប្រៀបធៀបអ្នកនៅក្រៅប្រទេសនឹងថាគាត់ក៏ធ្លាប់ទៅដែរកុលទីគាត់ធ្លាប់ទៅដែរថាយ៉ាងម៉េចគាត់និយាយសារបែបវាយប្រហារមិនមែនជាសារបែបគាំទ្រហ៊ុនសែនទេបើគាំទ្រហ៊ុនសែនជារឿងធម្មតាអីគេនេះនិយាយសារវាយប្រហារហ្នឹងគឺយ៉ាងម៉េចថាអ្នកឯងបើស្នេហាជាតិមែនទេមិនមែនរត់ចោលស្រុកហើយអាស្រុកដែលអ្នកឯងនៅហ្នឹងណាខ្ញុំក៏ធ្លាប់ទៅដែរស្រុកអ្នកឯងនៅនឹងក៏វាមានចៅវាមានអ្នកមានវាមានអ្នកក្រដូចតែគ្នាគុំបង្អាក់ស្រុកទេខ្លួនឯងគុំថាស្រុកខ្មែរនឹងមានតែចៅតែស្រុកខ្មែរជីវិតតស៊ូមានអ្នកក្រតែស្រុកខ្មែរអាប្រទេសដែលអ្នកឯងនៅនឹងខ្ញុំក៏ធ្លាប់ទៅដែរត្រូវប៉ុន្តែហេតុតែមិនសូនតារាថាខុសបងប្អូនអ្នកដែលធ្វើបាតកម្មប្រឆាំងគឺគេមិនមែនប្រឆាំងរឿងចោរខ្លន់ទេណាខេមគេដឹងដែរអានឹងប្រទេសណាក៏មានដែរបងប្អូនមិនដែលស្ដាប់សូនតារានិយាយទេខ្ញុំនិយាយថាអានឹងវាជាសច្ចធម៌ណានៅលើលោកយើងនេះគេមិនខ្លាចទេចោរពីព្រោះប្រទេសណាក៏មានដែរបងប្អូនទស្សន័យសូនតារាត្រូវយកត្រឡប់មកវិញនៅលើលោកយើងនេះគេមិនខ្លាចទេចៅនិងឧក្រិដ្ឋជនជនពាលបងប្អូនណាប្រទេសណាក៏មានដែរជារឿងធម្មតាអ្វីដែលគេខ្លាចសុខនិតគឺណែរដ្ឋាភិបាលគឺជាចៅនិងជាជនល្មើសជាឧក្រិដ្ឋជនហេតុអីបានយើងថានៅលើលោកនេះយើងមិនខ្លាចទេចៅនៅអូក្រិតជន
ហេតុអីព្រោះវាជាសត្រូវរបស់រដ្ឋរដ្ឋមានឆន្ទៈកំតិចគេខ្លាចតែរដ្ឋគឺជាចៅឬក៏ជាអព្រឹត្តជនពីព្រោះអត់អ្នកណាកំតិចទេចឹងសាសនារានេះបញ្ជាក់ច្បាស់ថាជារឿងធម្មតាទេប៉ុន្តែខ្ញុំសូមប្រាប់ទៅខេមថានិយាយខុសត្រង់ហ្នឹងខុសត្រង់ថាម៉េចថាអ្នកឯងថាប្រទេសរិះគន់រឿងចៅរឿងអសន្តិសុខរឿងចៅរកម្មរឿងអ្នកមានរឿងអ្នកក្រប្រទេសដែលតែឯងទៅហ្នឹងណាអ្នកណាក៏ខ្ញុំប្រទេសនេះខ្ញុំទៅដែរវាមានដូចតែគ្នាត្រូវប្រទេសខេមនិយាយខុសត្រង់ថាគេអត់ដែលបាតកម្មរឿងចៅផ្លន់ទេគេមិនដែលបាតកម្មរឿងអ្នកក្រទេគេមិនដែលបាតកម្មរឿងអ្នកមានទេណាអ្វីដែលមនុស្សប្រឆាំងបច្ចុប្បន្នណាខេមគឺគេប្រឆាំងនឹងរបបផ្ដាច់ការតពូជគេប្រឆាំងនឹងអំពើពុករលួយគេប្រឆាំងទៅនឹងការកាប់បំផ្លាញព្រៃឈើគេប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សការចាប់ជនស្រោត្រង់ដាក់គុកណាអ្នកតើអ្នកឯងគប់បីចំពោះជនស្រោត្រង់នេះបើយើងជាមនុស្សល្អមែនណាដូចសន្តរាណាមានន័យថាមិនមែនដោយសារតែហ៊ុនសែននឹងធ្វើល្អដាក់យើងហើយគាត់ទៅដើរធ្វើបាបអ្នកដទៃយើងទៅសប្បាយចិត្តសប្បាយអត់បានទេបើនេះដូចខ្ញុំថាបើខ្ញុំចូលគណៈបព្វជិជនណាខ្ញុំហ៊ុនសែនចូលចិត្តទុកដាក់ជាងនឹងមកលៀនដងឯណោះ Bright Fan ប៉ុន្តែសួរថាហេតុអីពីព្រោះខ្ញុំមិនណេះឲ្យតម្លៃនរណាដែលធ្វើល្អដាក់ខ្ញុំសរសើរខ្ញុំហៅខ្ញុំកោតនេះផ្អែមល្ហែមដាក់ខ្ញុំប៉ុន្តែទៅធ្វើបាបអ្នកដទៃសូនរាអត់ទេបើដូចខ្ញុំថាយើងបើគាត់បឹកលំហសេរីភាពណេះធម្មតាគ្រប់សិទ្ធិមនុស្សខ្ញុំក៏អាចគាំទ្រហ៊ុនសែនដែរខ្ញុំក៏អាចចូលគណៈបព្វជិជនដើម្បីប្រកួតប្រជែងជាមួយគណៈបព្វដទៃទេបើសិនជាមានគោលនយោបាយល្អប៉ុន្តែក្នុងអំឡុងពេលដែលហ៊ុនសែនក៏ប្រើអំណាចផ្ដាច់ការកាត់សម្លាប់សេរីភាពអ្នកដទៃខ្ញុំមិនអាចទៅកាន់ជើងអ្នកខ្លាំងទេខ្ញុំត្រូវទៅកាន់ជើងជនរងគ្រោះហ៊ុនសែនកំពុងតែយកជើងជន់កកូនក្មេងកូនក្មេងយំខ្ញុំមិនអាចទៅបន្ទោសថាឯងយំអីអាខ្ញុំត្រូវតែស្ដីឲ្យអ្នកជន់កមនុស្សត្រឹមត្រូវណាមិនត្រូវទៅតេះដៀលជនរងគ្រោះនឹងជនដែលត្រូវបានគេកំពុងតែជន់កទេគឺត្រូវគប់មជ្ឈបាយយ៉ាងណាក៏ដោយតេះដៀលអ្នកជន់កគេហ៊ុនសែនប្រៀបដូចជាមនុស្សដែលមានកម្លាំងធំហើយជន់កកូនក្មេងកំពុងតែស្រែកយំហើយយំកាន់តែខ្លាំងជន់កាន់តែងាប់បើយើងជាមនុស្សមានរដំកតិណាយើងអត់អាចទៅលើកដំកើងមនុស្សបែបហ្នឹងដោយសារតែមនុស្សហ្នឹងហុចនំហុចលុយឲ្យយើងស៊ីទេអត់បានទេយើងធ្វើបានធ្វើបានប៉ុន្តែយើងកុំហៅខ្លួនយើងថាល្អយើងធ្វើបានថាល្អបើនេះមូរីបរាចឹងខ្ញុំប្រាប់ខេមទៅមនុស្សមិនមែនជាសត្វឆ្កែមិនមែនជាសត្វគោទេគេបាតកម្មគេមិនទៅរិះគន់រឿងថាសុខខ្មែរមានអ្នកមានមានអ្នកក្រមែនអាមានក្រកលៀតឆ្ងាយអំពើពុករលួយហ្នឹងវាមិនដានឲ្យមានប៉ុន្តែប្រទេសណាដល់មានអ្នកមានអ្នកក្រប៉ុន្តែមនុស្សប្រឆាំងទៅនឹងរដ្ឋាភិបាលប្រឆាំងទៅនឹងគោលនយោបាយមួយមិនមែនគេប្រឆាំងដោយសារប្រទេសខ្មែរនោះមានអ្នកមានអ្នកក្រទេមិនមែនគេប្រឆាំងដោយសារស្រុកខ្មែរនោះមានចៅខ្លាំងទេមិនមែនគេប្រឆាំងដោយសារស្រុកខ្មែរនោះដួលម៉ូតូទេមិនមែនគេប្រឆាំងដោយសារស្រុកខ្មែរនោះមានឆ្លោះគ្នាទេមិនមែនគេប្រឆាំងដោយសារស្រុកខ្មែរនោះមានគ្រោះថ្នាក់ចរាចរណ៍ទេអានឹងវាចឹកសមាន់ណាខេមគេប្រឆាំងអំពើពុករលួយយើងឃើញទេអពើពុករលួយរាប់ពាន់លានដុល្លារឥឡូវខ្ញុំគ្រាន់តែសួរអ្នកឯងមើលតើអ្នកឯងទទួលស្គាល់ថាស្រុកខ្មែរមានអពើពុករលួយទេគេប្រឆាំងនឹងអពើពុករលួយប្រលួយជាតិណាលួយប្រជាជនបងពុនរាប់ពាន់លានដុល្លារបាត់បង់ណាគ្រាន់តែមន្ត្រីកយមួយថ្ងៃមុនហ្នឹងយោងតាមទៅនឹងមេឌីហ្នឹងគឺមានដល់3000លានដុល្លារតើលួយទាំងអស់ហ្នឹងបើសិនជាអ្នកឯងមានចិត្តធម៌មិនបញ្ញាយកត្រឹមត្រូវមិនចិត្តធម៌ទេយកមកដាក់ចូលថាវិការជាតិដំណឹងប្រាក់ខែមន្ត្រីរាជការធ្វើផ្លូវធ្វើនៅស្ពានដោយមិនបាច់ខ្ចីលុយចិនផងឥឡូវខ្ញុំសួរថានៅក្នុងប្រទេសកម្ពុជារបស់ស្ពាននេះទាំងអស់តើមានលុយពីខ្លួនឯងទេគេប្រឆាំងណា
គេមិនមែនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងប្រជាជនតែអរហេតុគេខេមគិតទេគេមិនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងមានអ្នកមានអ្នកក្រនឹងខេមគិតទេគេមិនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងគ្រោះថ្នាក់ចរាចរណ៍គេមិនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងមានចោរក្លែងគេមិនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងមានចោរឆក់គេមិនតែប្រឆាំងនៅសារប្រទេសកម្ពុជានឹងមានមនុស្សល្អមនុស្សអាក្រក់ទេនេះគឺគេប្រឆាំងអំពើពុករលួយគេប្រឆាំងរបបផ្ដាច់ការតពូនគេប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សចាប់មនុស្សដាក់គុកសេរីគេប្រឆាំងទៅនឹងការកាប់បំផ្លាញប្រៃឈើគេប្រឆាំងទៅនឹងការលុបស្ទឹងលុបបឹងលុបសមុទ្រដូចជាបទចម្រៀងដែលគេច្រៀងការពារបទនៅខ្មែរធ្វើបានរឿងនៃរឿងនៃភ្នំតាម៉ៅនេះអានឹងឲ្យច្បាស់អញ្ចឹងណាហើយគេប្រឆាំងដោយបច្ចុប្បន្ននេះគាត់កំពុងតែនិយាយអំពី VCL អានឹងចាប្រធានបើអ្នកឯងកំពុងតែនិយាយអំពី VCL មានន័យថាមហាជនទូទាំងពិភពលោកនៅក្នុងស្រុកដែលមានទឹកចិត្តអត់ហ៊ានចេញសកម្មភាពហ្នឹងណាបងម៉ៅគូគេប្រឆាំងទៅនឹងអា VCL មនុស្សបាតកម្មនៅកូរ៉េភ្លុកទឹកភ្លុកដីនេះគេមិនតែបាតកម្មរិះគន់ដល់រឿងថាអ្នកឯងមានអីក្ររឿងថាអ្នកឯងធ្លាប់ទៅប្រទេសណាសម្បើមកអើយមិនថាអីទេមានសម្បើមកអើយអ្នកឯងមានសម្បើមជាងគេអើយគ្នាជាពលករគ្នាបានដើរណាដឹកច្រើនមិនខេមជាតារាដល់3នឹងគ្នាពលករនេះទៅកូរ៉េនេះទៅកូរ៉េខំធ្វើការណាប៉ុន្តែគ្នាបានចំណាយពេលដើម្បីជីវិតមាតុភូមិលះបង់លុយខ្លួនឯងជីកឡានទៅធ្វើបដកម្មអ្នកនៅក្រៅស្រុកអ្នកនៅជប៉ុនអ្នកនៅអាមេរិកអ្នកនៅអីហ្នឹងណាគឺគេលះបង់ហើយតែគ្នាអត់មានសម្បើមទេដូចជាគ្នាពលករនៅថៃគ្នាពលករនៅកូរ៉េគ្នាពលករនៅជប៉ុនហ្នឹងគ្នាអត់ណាវាមិនអាចប្រៀបជាមួយខេមដែលដើរបានជុំវិញពិភពលោកទេទៅប្រទេសណាក៏បានហ្នឹងបានហើយដឹងអាហ្នឹងប៉ុន្តែរឿងដែលថាគេប្រឆាំងគេមិនប្រឆាំងអារឿងអ្នកមានអ្នកក្រប្រឆាំងអារឿងគ្រោះថ្នាក់ចរាចរណ៍ប្រឆាំងរឿងចោរប្លន់ប្រឆាំងរឿងប្រើអាវុធខុសច្បាប់អាហ្នឹងគេរិះគន់ធម្មតាប៉ុន្តែអ្វីដែលគេប្រឆាំងហ្នឹងជាពិសេសគឺយកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ក្រុមគ្រួសារបើខេមគ្រប់គ្រងប្រព័ន្ធអូវនាយរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីអូវចវាយខេត្តកូនចវាយខេត្តអូវប៉លីសកូនប៉លីសអ្ហ្មិចបានជាមិនទៅនៅប្រទេសកូរ៉េខាងជើងហេតុអីបានជាអួតខ្លួនថាខ្លួនឯងបើអួតថាប្រព័ន្ធហ្នឹងវាល្អមិនក៏មិនទៅនៅប្រទេសកូរ៉េជើងចាំបាច់មកនៅមកលេងអឺរ៉ុបទៅអីឥឡូវខ្ញុំសួរខេមមើលតែខ្លួនប្រទេសដែលខ្លួនឯងធ្លាប់ទៅហ្នឹងខ្ញុំទទួលស្គាល់ថាវាអ្នកមានអ្នកក្រជារឿងធម្មតាប៉ុន្តែអ្នកក្រគេបាត់ងាប់ឯងសូនរ៉ាដែលធ្វើការ6ឆ្នាំមកអត់ងាប់ឯណាខ្ញុំក្រមែនប៉ុន្តែអត់ងាប់ឯណាស្រុកខ្មែរអត់ធ្វើការងាប់បងប្អូនណាទៅជាឈួតតាអត់មានលុយងាប់តែសូនរ៉ាងាប់ឯណាខ្ញុំប្រាប់អាចមិត្តគាត់ថាខ្ញុំតែមួយទេប៉ុន្តែខ្ញុំគាត់ទៅសួរតែប្រទេសដែលខេមធ្លាប់ទៅហ្នឹងតើវាអ្នកក្រនឹងវាមានតែងាប់ទេវាគេច្រឡំទៅអាមេរិកទៅនិយាយអត់ដឹងច្បាស់នៅស្រុកបារាំងដូចគ្នាបងប្អូនស្រុកបារាំងគេហាមមិនឲ្យដាក់លុយទៅអ្នកសុំទានទេពីព្រោះពួកនឹងមានលុយច្រើនណាស់ពួកនឹងរត់អញ្ចឹងទេណែនេះពួកនឹងមានប្រាក់ខែរត់ដល់ទៅពេលអញ្ចឹងទៅពួកខ្លះវាសេរីវាមានតែឆ្កែមួយវាសេរីសេរីភាពវាជម្រើសជីវិតជីវិតនឹងជាជម្រើសហ่ะខេមនៅស្រុកខ្មែរមនុស្សអត់ក្រលែងលហាមគឺដោយសារស្រុកនោះវាប្រឹងវាអត់ខើជាសង្គមដែលនាំឲ្យមនុស្សរហាមនៅស្រុកអឺរ៉ុបឬស្រុកអាមេរិកដែលខេមមកហ្នឹងណាគឺក្រខ្លះដេកនៅក្រោមផ្លូវបើមិនមែនជាជនអន្តោប្រវេសន៍ខុសច្បាប់អាហ្នឹងជាមិនដឹងបើអ្នករស់នៅស្រុកស្ដាប់ឬក៏ជនជាតិរបស់គេណាអាហ្នឹងជាជំរឿនរបស់គេទេដូចសំបីតែខ្ញុំសូនតារាមិនមែនបារាំងផងខ្ញុំមានប្រាក់ខែចុះតម្រងបារាំងដែលដេកតាមចៅផ្លូវមានដឹកឆ្កែអាហ្នឹងរឿងអីវាអត់ប្រាក់ខែជាជំរឿននៃជីវិតរបស់គេណាខ្លះគេចូលចិត្តជីវិតធម្មជាតិនៅស្រុកអរុបមានស្រាមានសួនខ្លះសួននឹងហៅពួកធម្មជាតិនិយមណានេះมันអាចថាជុំអានឹងអេះនេះស្រាយើងមិនស្រាគេមិនឲ្យចូលទេកន្លែងហ្នឹងគឺក្រុមមនុស្សគេអញ្ចឹង
មានជាជំរឿសជីវិតរបស់គេអ្នកខ្លះជំរឿសជីវិតបែបដើរដេកតាមចៅផ្លូវដេកតាមមានឆ្កែមានអីចឹងនិយាយច្បាស់ណាប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំក៏តែចង់និយាយចេះខ្ញុំសួរខេមប្រទេសដែលខេមទៅហ្នឹងមានអ្នកណាដែលឪពីតពីឪទៅកូនតពីកូនទៅចៅប្រទេសខ្ញុំឲ្យរកប្រទេសមួយណារកប្រទេសមួយណាតើប្រទេសហ្នឹងគេមានការផ្លាស់ប្ដូរទេហើយឲ្យតែមានការប្រកួតប្រជែងផ្លាស់ប្ដូរនៅក្នុងនយោបាយយើងហៅគេថាញុះញង់អញ្ចឹងមិនបាច់ទេប្រទេសហ្នឹងទៅជាប្រទេសកូរ៉េខាងជើងទៅមកទៅបំបិតមាត់មនុស្សទាំងអស់ចាក់ដាក់គុកមិនបាច់មានគណៈបកមិនបាច់មានអីទេអ្នកឯងទៅគ្រប់គ្រងហ្នឹងទៅមកទៅមែនទេអ្នកឯងមកប្រទេសហ្នឹងសិនប្រទេសអ្នកឯងមានទៅទៅប្រទេសកូរ៉េខាងជើងឯណាអ្នកឯងទៅកូរ៉េខាងត្បូងប្រទេសហ្នឹងគេបដកម្មបានឃើញទេយើងត្រូវមើលគំរូគឺយើងត្រូវឆ្ងល់ទៅចំចុះនៅស្រុកខ្មែរហេតុអីបានជាហ៊ុនសែនរស់អ្នកបដកម្មមួយម៉ានយើងត្រូវអញ្ចឹងវិញណាយើងត្រូវអញ្ចឹងវិញមនុស្សណាគឺគេអត់ទៅប្រឆាំងរឿងអ្នកមានអ្នកក្ររឿងរិះគន់រឿងចោលប្លន់រឿងរលួយឬអីទេអាហ្នឹងទេគេមិនដើរទៅយកអាហ្នឹងគឺជាដុំកំភួនទេហើយមួយទៀតណាកុំច្រឡំនិកសឡនថាគេសូនរ៉ាស្លាប់និយាយគេថាឯងកុំបង្អាក់កុំវាយប្រហារជាតិខ្លួនឯងខុសខ្ញុំបង្អាក់ហ៊ុនសែនខ្ញុំអត់ដែលបង្អាក់ប្រទេសកម្ពុជាទេហ៊ុនសែនមិនមែនជាជាតិទេឥឡូវនេះដូចគ្នាខ្ញុំបង្អាក់ខេមនេះខ្ញុំឲ្យបង្អាក់ជាតិទេអខេមអាចបង្អាក់ខ្ញុំបានប៉ុន្តែមិនមែនមានន័យថាបង្អាក់ជាតិទេមនុស្សប្រុសតែស្រឡាញ់ជាតិបានជាគេវាយប្រហារបុគ្គលកុំយកបុគ្គលនឹងទៅលៀបថាពីដែលគេរិះគន់អំពើអាក្រក់របស់បុគ្គលអំពើអាក្រក់របស់ជាតិនៅអំពើអាក្រក់របស់បុគ្គលដែលលោកជាតិដែលពុករលួយយើងកុំទៅថាអានឹងគេរិះគន់ជាតិគេរិះគន់បុគ្គលឯតើណានិយាយឲ្យច្បាស់អញ្ចឹងចំណុចនេះសរុបសេចក្តីមកដែលខ្ញុំចង់បកស្រាយថាខេមនិយាយខុសហើយហ៊ុនសែនគាត់យកទៅខុសហ៊ុនសែនគឺកាន់តែខុសតទៀតពីព្រោះអ្វីដែលគាត់និយាយនឹងក៏អត់ logic ទេសូនារ៉ាតែខ្ញុំបកទៅវិញថាតើចូលបង្ហាញថាអ្វីដែលសូនារ៉ានិយាយខុសសរុបមកទី1អ្នកឯងនិយាយថាមកក្តាប់តូចអ្នកឯងសំអាងលើឯងហាហ៊ានបើកឲ្យមានការបោះឆ្នោតត្រឹមត្រូវសមរង្ស៊ីកំសខាមែនទេចេញមកតើមកក្តាប់តូចខេមណាយើងមើលទៅហ៊ុនសែននិងខេមឯងក៏ដឹងដែរបើមកក្តាប់តូចហ៊ុនសែនអត់ប្រតិកម្មបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធគណៈបរណបស្ថាប័នក្រសួងអីនឹងចេញប្រតិកម្មទេខេមណាគេមិនដែលប្រតិកម្មនឹងទឹកហៀកែវទេគេមិនដែលផ្អើលនឹងចាក់ទឹកហៀលើកែវទេអានឹងមកក្តាប់តូចគេប្រតិកម្មគេផ្អើលនឹងព្យុះស៊ូណាមីនេះបើសិនជាវាមកក្តាប់តូចខេមក៏អត់ចេញមុខដែរគាត់ជ្រៀងធម្មតាបាត់ហើយហើយណាបើសិនជាមកក្តាប់តូចកៅម៉ារីហ៊ុនសែនក៏អត់បញ្ជាចេញមុខចេញសារឲ្យគណៈបកប្រជាជនកងកម្លាំងប្រដាប់អាវុធទាំងអស់សួនសុខាចេញប្រតិកម្មតវ៉ាដែរវាទាល់តែអានឹងមិនមែនមកក្តាប់តូចទេណាវាជាស៊ូណាមីណែអានឹងគឺសំខាន់ប្រិយចំណិត share វីដេអូនេះទៅកាន់ប្រិយចំណិតដីទៀតសួនសុខាទូរទស្សន៍សនតារាស្រាត់ថោជន់ផ្ដាច់ការរឹតសារាផ្លាស់ប្ដូរផ្នែកចំណិតចប់ខ្ញុំនិយាយត្រឹមកម្រិតខុសសំដីទេនឹងរឿងបកគលខ្ញុំអត់និយាយទេយើងបកគលខេមល្អគាត់ជំនួយល្អទេគាត់មិនមកគាត់ទេមកនេះនារីជនបទហើយបទចម្រៀងគាត់ខ្ញុំនៅតែស្ដាប់ដដែលព្រោះណាបងប្អូនស្ដាប់បទខេមណែអត់ចេះស្ដាប់អត់ដឹងទេបើខ្ញុំចូលចិត្តស្ដាប់ហើយប្រធានបទទី2សុខហានប្រិយជំនិត
share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍ស្ទូនតារាសួនសុខាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតរឿងគណៈបកប្រជាជនសោនតារាឲ្យឈ្មោះថាអ្នកស្នេហាជាតិចាក់គូតរដ្ឋមន្ត្រីបរិស្ថានថា4ខេត្តអាចបាត់បង់នេះបើយោងតាមកោះសន្តិភាពដែលបងប្អូនខ្ញុំនិយាយមុននេះថាបើខ្ញុំនិយាយថាយោងតាមកោះសន្តិភាពបងប្អូនបញ្ញាជួយកោះសន្តិភាពឬខ្ញុំនិយាយចំពោះសុខសន្តិរាមានអតិពលណាបងខ្ញុំនិយាយជាងគឺទៅលុបបាត់គឺទៅលុបបាត់ហើយបើយើងអាចបាន screenshot ខ្វាន់ជូលីខ្ញុំនិយាយចំណុចមុនទី1មុនចុះមុននឹងនិយាយរឿងរដ្ឋមន្ត្រីបរិស្ថានបើយោងតាមកោះសន្តិភាពណាខ្ញុំនិយាយរឿងគណៈបកប្រជាជនអ្នកស្នេហាចក្រពតពាក្យនេះគឺជាពាក្យបូរាណនិតិប្រហែលជាមនុស្សជំនាន់ថ្មីអត់យល់ទេប៉ុន្តែមនុស្សជំនាន់សោនារាគឺយល់ណាទូមន្គូហ្វម៉ានបងប្អូនខ្ញុំសួរមួយមុននឹងខ្ញុំនិយាយ freedom right តើនរណាស្គាល់រទេះគោឯងតើនរណាស្គាល់រទេះគោនិងនាងគាល់គោទេណាប៊ុនឈឿនឆាំណាបងប្អូនអ្នកណាស្គាល់គាត់ខមមិនស្គាល់សិនហើយបានខ្ញុំសួរចាំពីប្រុសក្មេងជំនាន់ក្រោយឥឡូវអាចអត់ស្គាល់រទេះគោនិងនាងគាល់គោទេឋានៈពេកមែនបញ្ញាណែពីព្រោះក្មេងឥឡូវគឺគេស្គាល់គោយន្តណាដោយសំវិសិទ្ធស្គាល់មួយហ៎ណែណាទៀតខ្ញុំអានមើលទៀតឈុននីកាស្គាល់អូតើទៀតឯក្លាសបាទយ៉ាងម៉េចអានេះអា freedom អូក្លាសក៏ស្គាល់ដែរបាទគាត់ណែទឹមក្មេងជំនាន់ក្រោយណាស្គាល់អូសម្បូរស្គាល់ហ៎បាទនេះណារិនផរុកគោយន្តយើងមិនបាននិយាយទេបងប្អូនរទេះគូនឹងនាងគាល់គោណា one power ដើម្បីឲ្យគោរត់តើគេត្រូវធ្វើម៉េចដើម្បីឲ្យគោអូសរទេះឬឲ្យគោអូសនាងគាល់តើគេត្រូវធ្វើម៉េចសុខក្រៃខេអេចតើនិយាយអានឹងសិនបើអត់និយាយអានឹងសុភាផនគឺមនុស្សអត់យល់ព្រោះខ្ញុំនិយាយមានពេលខ្លះវាអបរិបត្តិខ្លះរបស់នឹងវាកាន់តែបាត់ទៅហ្នឹងណាវាចំនួនឡើងដល់គ្រឿងចាក់បានទេឡុងរដ្ឋោណាដើម្បីខ្មែរឲ្យចូលដល់សំណួរទី2ហើយបងប្អូនខ្លះប៉ៃជាអ៊ីនធឺណិតយឺតទើបតែចេញមកទេវិរៈសុខវាយ50បន្ទុកបានទេម៉ងចណាទឹមហ្នឹងហើយបើទឹមមិនទឹមវាហៅប្រទេសគោអញ្ចឹងបងទឹមហ្នឹងហើយអឺអ្នកណាដូចជា100បន្ទុកមួយឲ្យជុកត្រឡប់មើលលឿនពេកសំណាងណយ100បន្ទុកបាទមានសំណាងណយហើយអត់ Tomethylage 100បន្ទុក Fabricia 100បន្ទុកធំធឿនយ៉ាងម៉េចអាហ្នឹងអុំចំបោអត់ទាន់ឃើញទេណែតិនហ្វីផុយ100បន្ទុកណែអូវារៈសុខចូលតំសូនបន្ទុកបើគេនិយាយថាញ៉ាំគល់គោរទេះគោហើយនិយាយថាវាកំពុងតែនៅលើផ្លូវហើយ One Power អឺ100បន្ទុក One Power 100បន្ទុកត្រូវណែណែអើយ៉ាងម៉េចទៀតអ្នកណាបន្តទៀតណាអើយ៉ាងម៉េចឈានសុខាន់
ចំនួនឬរំពាត់50ពិន្ទុបងប្អូនទៅសួរតាតាយើងដែលទឹមគូណារត់ទេហើយនឹងនាងគល់អានឹងគឺគេចាក់គូតខ្មែរយើងគេមានចលួញពីដើមពីដើមគេអវ័យខ្សែទេខ្សែវាយទៅវាបែករ៉ូនីកែវវាបែកវាដាច់ខ្សែវាយត្រូវខ្លួនឯងអានេះគូគេវាយខ្សែទេនៅណាថាគូវាយខ្សែខុសតឹមគេអាចឲ្យជួគេអាចមានរំពាត់ប៉ុន្តែបរទេសគូតឹមគេមានចលួញគូចលួញណាចលួញនឹងគឺគេចាក់គូចាក់ដើម្បីឲ្យវារត់ឲ្យវាទៅមុខឲ្យវាលឿនណាអញ្ចឹងគូបើវាអត់ចាក់គូទេវាអត់ទៅមុខទេបើយើងចង់ឲ្យគូនឹងរត់ទៅយើងចាក់គូចាក់អាសំខាន់គុចគុចគុចឲ្យចលួញហ៎បើមិនដល់វាចលួញទៅតែចាក់អាចលួញហ្នឹងបានវារត់ទឹមនឹងគល់ដូចគ្នាទឹមមិនទេដូចគ្នាស្រីមុំកោះសតិនអញ្ចឹងគណៈបកប្រជាជនគឺជាអ្នកស្នេហាជាតិចាក់គូតមានន័យថាម៉េចមានន័យថាតើតើហ៊ុនសែនចាក់គូតតើតើហ៊ុនសែនចាក់គូតបាននាំគ្នាចេញមកនាំគ្នារត់អារឿងឥឡូវទីហៅរឿង VCL ហ្នឹងរឿង VCL នេះណាមនុស្សប្រតិកម្ម2ខែឡើងហ៊ុនសែនគាត់បែកញើសមកគាត់ជូតចឹងគាត់ជូតចាក់ឆ្ងល់គណៈបកប្រជាជនមនុស្សប្រមាណលានអ្នកអាមេកូស្ងាត់ឆឹងចឹងបាទសូនតារានិយាយម្សិលមិញសាហ៊ុនសែនចាំមានន័យថាមនុស្សប្រឆាំង VCL ទាំងតអស់មកចឹងបងប្អូនតែខ្ញុំនិយាយរឿងឧទាហរណ៍តែថ្ងៃរដ្ឋសភាខ្ញុំនិយាយម្ដងហើយម្ដងទៀតរឿងរឿងផ្ទាំងសូលាណាប៉ាណូសូលាមនុស្សប្រតិកម្មមានបាច់ហ៊ុនសែនទៅថាអីហេតុអីរបស់ដែលគេគ្រប់គ្រងឬគេមិនគ្រប់គ្រងគេចេញឯងចុះមនុស្សស្ងាត់ភាសាបរាំងមួយបងប្អូនគេនិយាយលោកសុចបរាំងគឺពាក្យហ្នឹងគឺជាសុភាសិតត្រីមកជាភាសាបរាំងគេថាចេះគីនៅឌីម៉ូកុំសាំងបកជាភាសាខ្មែរថាអ្នកស្ងាត់ស្មើនឹងឯកភាពខ្លួនយន្តថាស្ងាត់ស្មើនឹងឯកភាពអញ្ចឹងហើយបានជាខ្ញុំសួរថាអេលោកគ្រូហ៊ុនសែនមានបានថាចឹងណាអាមិនបានជាលោកគ្រូទៅនិយាយថាតាមយោងតាមសាររបស់ហ៊ុនសែនគឺហ៊ុនសែនចង់មានន័យថាខ្មែរប្រឆាំងទៅនឹងអផែនការ VCL របស់គាត់ទាំងអស់យោងទៅលើអីយោងទៅលើប័ណ្ណបញ្ជាគេផ្អើលឡើង2 3ខែគេបាតកម្មតើមានបាតកម្មនៅជការហ៊ុនសែនគាត់ចាំមើលសិនបាតកម្មនៅក្រៅហ៊ុនសែនតើអញគេចុះចូលហើយជឿនមានមាតបោស្វាស្រាប់តែឃើញវាច្រើនពេកគាត់ដេកបុកពោះសុនវិសិតមែននេះទួលទៅអានឹងរឿងនេះវាផ្អើល2ខែ3ខែពេញ Facebook មនុស្សតោតោមនុស្សជំទាស់អត់មានគណៈបកប្រជាជនណាចេញមកទើបហ៊ុនសែនចេញបទបញ្ជាមានន័យថាម៉េចមានន័យថាបើយោងតាមសភាសិទ្ធិបារាំងមួយទៀតឥឡូវបានសភាសិទ្ធិគីនៅឌីម៉ូកុំសាំងជាភាសាខ្មែរជីវធីអ្នកអត់និយាយស្ងាត់ស្មើនឹងឯកភាពអញ្ចឹងហេតុអីបានជាមុនហ៊ុនសែនចេញបញ្ជាគណៈបកប្រជាជនស្ងាត់រឿង VCL ហ្នឹងមកពីគេឯកភាពមកពីគេមិនគាំទ្រចុះគណៈបកប្រជាជនចាប់ផ្ដើមប្រអល់ពេលណាចាប់ផ្ដើមប្រអល់ពេលដែលហ៊ុនសែនចាក់ចលួញអ្នកស្នេហាជាតិចាក់គូតឲ្យដេកឲ្យស្ពឹកស្ពឹកនៅគណៈបកអេរ៉ូមនុស្សរអ្នកសកម្មមួយគ្មានណាមានមនុស្សនិយាយអ្នកគាំទ្រគណៈបកប្រឆាំងមហាជនវាយលុកឲ្យឡើងធ្លាយពោះអស់លីងហើយតែមករកអីលបោះបងប្អូន
ដល់ហ៊ុនសែនគាត់មើលទៅទ្រាំបានទេហ៊ុនសែនចេញហើយបើហ៊ុនសែនចេញបញ្ជាហើយជារឿងធម្មតាទេញាត់ធ្លាក់ព្រមព្រៀងទៅញាត់ធ្លាក់ព្រមព្រៀងទៅមានបងប្អូនយើងឥឡូវនេះគ្រប់ទូរទស្សន៍គ្រប់ប្រព័ន្ធសព្វសាយរបស់គណៈបកប្រជាជនថាយើងមិនបាច់ឆ្ងល់ទេអញញាត់នឹងខ្ញុំក៏ចេះតថាដែរបើតែញាត់នឹងណាហ៊ុនសែនទៅសេនៅខ្វះណាក៏ញាត់គ្រប់ត្រូលប៉ុណ្ណឹងតិចណាបងប្អូនហេតុអីអានោះយើងមើលតាមសម្លេងសច្ចៈធម៌ពិតប្រាកដគណៈបកប្រជាជនមានការគ្រប់ត្រូលយើងនិយាយយកសម្លេងដើមកាលមានការបោះឆ្នោតត្រឹមត្រូវចុះនេះគឺពាក់កណ្ដាលម្នាក់ជាមួយគណៈបកសង្គ្រោះជាតិឲ្យយើងនិយាយយ៉ាងចុះមែននេះពួកគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិគេអះអាងតែឈ្នះដោយសារតែនៅបើមិនលួចបន្លំគណៈបកប្រជាជនគេអះអាងតែឈ្នះដែរអញ្ចឹងយើងថាសម្លេងពាក់កណ្ដាលម្នាក់ពាក់កណ្ដាលម្នាក់មានន័យថាម៉េច4លានម្នាក់នៅក្នុងបញ្ជីបោះឆ្នោតគណៈបកប្រជាជនមានមនុស្សដល់4លាននោះហ្នឹងអ្នកគាំទ្រត្រូវហើយចុះញ៉ាត់ក្នុង Facebook ផ្សាយមិនដល់20ផងថា100ចុះតើតញ៉ាត់4លានអាហ្នឹងມັນវាត្រូវសម្ដេចយ៉ាងណាសម្ដេចមើលងាយខ្លួនឯងចាំយល់ទេចេះអាអ្នកចេញញ៉ាត់ហ្នឹងគឺគេភ្ជុំក្បាលគេបង្ខិតបង្ខំទេតែនរណាទៅភ្ជុំក្បាលបញ្ជាហ៊ុនសែនឃើញគាត់និយាយប៉ុណ្ណឹងអត់ធ្វើហ្មងគាត់ចេញផ្សាយទូរទស្សន៍ហើយគេគាត់ចេញចាក់អាបោះសម្លេងតតគ្នាអាហ្នឹងមនុស្សណាមិនហ៊ានធ្វើអានឹងហើយគេហៅថាភ្ជុំក្បាលអានឹងហៅថាបាត់បញ្ជាណាមនុស្សគេអត់ធ្វើទេតើតើហ៊ុនសែនចូលចលួនចាក់គូតឥឡូវបងប្អូនបច្ចុប្បន្នហ៊ុនសែនគាត់ហត់ណាសំស៊ីដេកហួចចេះសំស៊ីគាត់ព្រឹត្តិការគាត់ហៅទឹកចឹងទៅគាត់ទៅក្រុងប៉ារីគាត់ទៅហៅទឹកក្រុងប៉ារីនៅលោតតាក់វ៉ៃសៃទៅមនុស្សមិនដែលទៅនៅដែលទៅបដាលទៅនៅសំស៊ីចេញសារទៅគម្រាមថាឯងយើងត្រូវប្រធានអនុប្រធានគណៈបកណាមេញហុងត្រូវទៅនិយាយចេះនិយាយចុះចេញមកផុសឲ្យគ្រប់គ្នាគណៈបកប្រឆាំងមានប៉ុន្មានមានអ្នកសំស៊ីក៏មិនថាព្រោះអាហ្នឹងវាផុសចេញពីចិត្តចុះហ៊ុនសែនចាក់គូតហ៊ុនសែនចាក់គូតវានេះថាម៉េចគណៈបកប្រជាជនគឺជាអ្នកស្នេហាជាតិចាក់គូតប្រៀបបីដូចជាគោអញ្ចឹងណាហ៊ុនសែនគាត់ចាត់ទុកប្រជាជនហ្នឹងដូចជាគោដែលគាត់ទឹមគាត់អង្គុយលើរទេះអញ្ចឹងមើលឃើញថាគោហ្នឹងវាដើរលោបលោបពេកទៅគាត់ចង់ឲ្យវារត់គាត់ចាក់គូតគាត់យកអីទៅចាក់ដូចទៅចាក់ទៅធ្លាក់ឲ្យញាក់នេះចាញ់សូរិយាធ្លាក់ឲ្យដូចទឹកភ្លៀងញាក់ចាក់រឿងអីមិនធ្លាក់អញ្ចឹងមកខ្ញុំនិយាយតែនេះមើលរឿងញាក់អញ្ញាតនឹងរឿងយូរឲ្យតាំងជំនាន់លេងពេញឆនខ្ញុំឡើងធ្វើសម្លេងដូចលេងពេញឆនពួកខ្ញុំនៅយុវជនគណៈបព្វជិជននឹងគ្រប់ត្រលេងពេញឆនឥឡូវមិនដឹងជាគាត់ស្លាប់ឬទេលេងពេញឆនក្លបអាយដុលខ្ញុំដែរគាត់និយាយសន្តរកថាគណៈបព្វជិជននឹងខ្ញុំអានតាមខ្ញុំអាននៅក្នុងថាខ្ញុំអានឡើងធ្វើសម្លេងដូចលោកលេខនៅអានឹងលូនពេញឆេងអេនេះនឹងនេះកាលពីខ្ញុំតាមនោះខ្ញុំអាយុបាយជា17 18ឆ្នាំមែនល្មម18 19ឆ្នាំហ្នឹងអានឹងគឺមុនឆ្នាំ2000ណាណាឥឡូវបងប្អូនវាជារឿងធម្មតាទេមួយទៀតបងប្អូនណាយើងឃើញកន្លែងញាក់មួយបងប្អូនរកកំហុសអត់ឃើញតែសូនរ៉ារកឃើញណាដូនលៃភូមិកំណើតខ្ញុំបងប្អូនមានដែរឃើញញាត់ក្រុម Fresh New គេចុះផ្សាយហ្នឹងណាប៉ាអាលីតាបងប្អូនមានឃើញកំហុសកំហុសឡូជិកកំហុសអត់សច្ចធម៌កំហុសបញ្ជាក់ថាអ្នកទាំងអស់ហ្នឹងគឺជាគោដែលហ៊ុនសែនចាក់ចលួញទេមែនបញ្ញាណាឈនពេញលេងហ្នឹងគឺញាត់គ្រប់ត្រួតប្រសាសហ៊ុនសែនមិនមែនញាត់គាំទ្រ VCL ទេណាបងប្អូនមិនមែនញាត់គាំទ្រ VCL ទេណាឧទាហរណ៍ថាណែ
រឿងមនុស្សយើងបើគេធ្វើយុទ្ធនាការប្រឆាំងជំងឺអេដស យុទ្ធនាការប្រឆាំងអំពើពុករលួយគឺគេធ្វើយុទ្ធនាការប្រឆាំងអំពើពុករលួយមិនយុទ្ធនាការប្រឆាំងនឹងមតិណាសុំមិនយុទ្ធនាការគ្រប់គ្រងមតិណាឥឡូវយើងមើលញ៉ាត់នៅក្នុងគណៈបកប្រជាជនទាំងអស់គឺជាការសារភាពថាគេប្រឆាំងហ៊ុនសែនណាតើទីហេតុអីហ្វូជីឥឡូវខ្ញុំឲ្យបងប្អូនទៅមើលញ៉ាត់តើមានអ្នកណាមួយដែលចេញញ៉ាត់គ្រប់គ្រងញ៉ាត់គ្រប់គ្រងគម្រោង VCL អភិវឌ្ឍដើម្បីជាតិកម្ពុជាញ៉ាត់គ្រប់គ្រងប្រសាសន៍ហ៊ុនសែននេះថាញ៉ាត់គ្រប់គ្រងប្រសាសន៍ហ៊ុនសែនអញ្ចឹងបើញ៉ាត់គ្រប់គ្រងប្រសាសន៍ហ៊ុនសែនរាល់ហ៊ុនសែននិយាយអីទាំងអស់គឺគ្រប់គ្រងទាំងអស់មួយទៀតខ្ញុំត្រឡប់ទៅខេមវិញពាក្យមួយដែលគាត់និយាយអាហ្នឹងក្នុងប្រធានបទទី1តែវាវិលវាត្រឡប់ទៅម្ល៉េះចំណុចខេមខុសមួយទៀតគឺគាត់ប្រតិកម្មនឹងអ្នកជេរគាត់អាន KH ណាគេប្រតិកម្មគាត់ថានៅក្នុង Facebook កុំហែកហួរជេរបចោមានន័យថាគាត់ជំទាស់ទៅនឹងការជេរបចោការជេរប្រមាថនៅក្នុងបណ្ដាញសង្គម Facebook ប៉ុន្តែហេតុអីបានជាគាត់ទៅគាំទ្រហ៊ុនសែនការជេរប្រមាថជារឿងធម្មតាលោកសង្ឃក៏ជេរអ្នកសាក៏ជេរណាលោកក៏ជេរគ្រូក៏ជេរប៉ុន្តែមេដឹកនាំហ៎បើកាណាជេរអានឹងគឺជានិមិត្តរូបអាក្រក់ជាគំរូអាក្រក់ប៉ាហេតុដែលមនុស្សធ្វើខុសឥឡូវខ្ញុំសួរខេមមើលបើខេមស្អប់ការជេរប្រមាថហេតុអីបានជាទៅគាំទ្រហ៊ុនសែនអ្នកដែលជេរប្រមាថគឺហ៊ុនសែនណាឯងអញគុកពាក្យគុកហ្នឹងគឺជា Tiger Forest ជាការប្រមាថជីវិតរបស់មនុស្សបើយើងជាមនុស្សល្អយើងអត់ត្រូវទៅគាំទ្រពាក្យគុកអីហ្នឹងទេកំតិចពាក្យគុកពាក្យកំតិចទាំងអស់ហ្នឹងយើងទៅគាំទ្រយ៉ាងដូចម្តេចកើតជីវិតមនុស្សយើងអាចទៅកំតិចឯណាដូចជាស្ក្លាយស្វាយដូចជាអីកំតិចហ្នឹងស្មើនឹងសម្លាប់ប៉ះបាបគាំទ្រហ្នឹងគឺភ្លាក់នរោះណាតែនេះគ្រប់គ្រងតែគេថាសរសើរបុគ្គលគួរតែដឹកធ្លាក់ទៅដូចគេថាក្រោយអាហ្នឹងមួយមួយទៀតពាក្យហ៊ុនសែនណាកាលពីមុនហ្នឹងអញងែងមីរន្ទះបាញ់អាឡានបុកអាពោះចឹកអាលុងទឹកពាក្យហ្នឹងទាំងអស់បើយើងមានឆន្ទៈស្អប់ការជេរប្រមាថគឺយើងមិនអាចទៅគ្រប់គ្រងហ៊ុនសែនដែលតែងតែប្រើពាក្យជេរប្រមាថបានទេមិនមែនមានន័យថាហ៊ុនសែនល្អចំពោះអ្នកឯងទៅជេរប្រមាថអាយុជីវិតអ្នកដតីអ្នកឯងថានឹងល្អដែរអើបើនិយាយអញ្ចឹងបាច់ទេខ្ញុំធ្វើជាចៅប្លន់កាត់សម្លាប់បើតែខ្ញុំជាមិត្តភក្តិល្អជាមួយខេមខ្ញុំទិញឡានឲ្យគាត់ខ្ញុំអីខ្ញុំល្អតើខ្ញុំជាមនុស្សល្អទេបើសម្រាប់ខេមខ្ញុំជាមនុស្សល្អទៅរស់ខ្ញុំល្អសម្រាប់ខេមបើតែខ្ញុំកាត់សម្លាប់អ្នកដតីមនុស្សល្អគឺគេមិនឲ្យតម្លៃជនណាដែលល្អសម្រាប់ខ្លួនណាហើយទៅកាត់សម្លាប់អ្នកដតីទេអានឹងជាមួយត្រឡប់ចត់ណាគាត់នឹងបើកហ្វូមចុះឥឡូវយើងត្រឡប់មករឿងរដ្ឋមន្ត្រីបរិស្ថានអញ្ចឹងបងប្អូនអ្នកស្នេហាជាតិចក្រគូនឹងយល់ណាគណៈបព្វជិជននិយាយឲ្យខ្លីនេះចង់មានន័យថាចេះទាល់តែហ៊ុនសែនចក្រគូបាននាំនេះប្អើលដល់តែប្អើលមិនទៅប្អើលនាំគ្នាការពារគម្រោងមិនទៅប្អើលនាំគ្នាការពារជាតិទេប្អើលនាំគ្នាការប្អើលនាំគ្នាគ្រប់គ្រងប្រសាទប្អើលអណាកដេនាំគ្នាគ្រប់គ្រងប្រសាទអញ្ចឹងមានថាម៉េចនៅតែប្រឆាំងដដែលពូមិនចឹងអានឹងហៅបាទលោកម្ចាស់អានឹងបាទលោកម្ចាស់ហ្នឹងបាទលោកម្ចាស់
ឯងមើលអ្នកអើអញចុកពោះណាបាទលោកម្ចាស់គណៈប្រជាជនទៀតអានឹងវាមិនបើថាអ្នកនឹងគ្រប់គ្រងប្រសាសន៍លោកម្ចាស់មានថាអើថ្ងៃនេះអញនឹងបន្សួរខ្លួនសោះបាទលោកម្ចាស់មើលអានេះទៅទិញស្រាញមកកែមើលបាទលោកម្ចាស់ចំនិយាយនិយាយឈឺពោះបារាក់ហោមសិនទូតបាទលោកម្ចាស់អេស្អុយយ៉ាពួកអដែងអានេះអត់មានអាណាស្អុយផៅមកញ៉េះបាទលោកម្ចាស់អានេះវាទៅយ៉ាងចឹងណាវាទៅយ៉ាងចឹងទៅអត់មានគោលការណ៍ច្បាស់លាស់ហើយនេះគឺគោលការណ៍លួងចិត្តលួងចិត្តគណៈប្រជាជនមើលទៅដូចជាលួងចិត្តហ៊ុនសែនចំណុចទី2រដ្ឋមន្ត្រីបរិស្ថានថាខេត្ត9អាចបាត់បង់សម្រាប់និយាយលោជិតយូកោះសន្តិភាពបានដកស្រង់ខ្ញុំនិយាយសម្ដីគាត់អត្តន័យទាំងស្រុងប៉ុន្តែមិនលំអិតណាបុផានិខេថារដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងថាខេត្ត9มันអាចនៅណាយកបានដោយងាយងាយនោះទេมันអាចបាត់បង់ដោយងាយងាយនោះឡើយពីព្រោះយើងមានច្បាប់ជាតិយើងមានច្បាប់អន្តរជាតិហើយយើងមានកងទ័ពដើម្បីការពារបូរណភាពទឹកដីអានឹងនៃដីដៅបងប្អូនណាទៅមើលកោះសន្តិភាពកោះសន្តិភាពគេដកស្រង់សម្ដីទេគេដកស្រង់សម្ដីទេប៉ុន្តែបងប្អូនស្រីញៀងម៉ៅទៅនិយាយថាហាលោកគូលោកគូនិយាយទៅអត់មានណែរដ្ឋមន្ត្រីបរិស្ថានអត់មាននិយាយថាអាចបាត់ទេណាបងប្អូនស្ដាប់ម្ដងទៀតណារដ្ឋមន្ត្រីក្រសួងបរិស្ថានអះអាងថាខេត្ត9រតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងមិនងាយបាត់បង់មិនងាយបាត់បង់ងាយងាយទេបងប្អូនណាមិនងាយបាត់បង់ងាយងាយទេមានន័យថាម៉េចមានន័យថាអាចបាត់បង់ដោយលំបាកមិនងាយឈ្នះមានន័យថាអាចឈ្នះណាបងប្អូនមិនងាយចាញ់មានន័យថាអាចចាញ់ណាមែនទេមិនងាយធ្វើបានមានន័យថាអាចធ្វើបានមិនងាយបាត់មានន័យថាអាចបាត់អញ្ចឹងបើយោងតាមសម្ដីបើយោងតាមកោះសន្តិភាពក៏និយាយថាខេត្ត9មិនបាត់បង់ងាយងាយមិនងាយបាត់មានន័យថាអាចបាត់អូអ្នកនឹងនិយាយមិនងាយឈ្នះសូនតារាមានន័យថាអាចឈ្នះអ្នកនឹងវិញ្ញាសានប្រឡងប្របាក់មិនងាយជាប់មានន័យថាអាចជាប់មិនងាយមានន័យថាលំបាកវាមានថាវាមានន័យថាមិនស្រួលមែនទេมันងាយគឺมันស្រួលมันងាយធ្វើបានมันស្រួលធ្វើបានมันងាយបាត់បង់มันស្រួលបាត់បង់ប៉ុន្តែមានតែបាត់បង់ដោយលំបាកអញ្ចឹងឯងបានជារបស់ដែលបាត់បង់ដោយលំបាកគេអត់យកភ្លាមទេខ្ញុំប្រាប់ទៅរដ្ឋមន្ត្រីក្រសួងបរិស្ថានបើកោះសន្តិភាពដកស្រង់ខុសអានឹងខ្ញុំដឹងទេអានឹងកោះសន្តិភាពគេកែប្រែទៅខ្ញុំយងប៉ុណ្ណឹងចាំតែខ្ញុំថាទៅបងប្អូនប្រញាប់ទៅ screenshot ប្រយ័ត្នគេលុបបាត់ហើយខ្ញុំមកដឹងណាបើសូនតារាមានអំណាចឥទ្ធិពលណាតើកាលណានិយាយទៅពូននឹងគេទៅចូលលោកបាក់ឥឡូវហ្នឹងកោះសន្តិភាព daily អាទំព័រ Facebook និយាយភាសាអង់គ្លេសអាឈ្មោះជាភាសាអង់គ្លេសកោះសន្តិភាព daily ប៉ុន្តែអត្តបទសរសេរជាខ្មែររដ្ឋមន្ត្រីក្រសួងបរិស្ថាននិយាយថាខេត្ត9មិនងាយមិនអាចបាត់បង់ងាយងាយទេអញ្ចឹងមានន័យថាអាចបាត់បង់ដោយលំបាកតើនឹងហើយដែលសូនតារានិយាយថាអាចបាត់អាចបាត់បងប្អូនអាចបាត់មានន័យថាគ្រាន់តែវាលំបាក
ដោយសារតែអាកាសបាត់លំបាកហ្នឹងហើយបានជាគេចង់យកប្រទេសមួយគេមានផែនការ100ឆ្នាំទៅមុខឥឡូវទៅបាន25ឆ្នាំទៅថាអត់ទាន់សូអានេះមិនមែនសម្ដីសូនរាទេខ្ញុំសូនរាមិនដែលនិយាយសោះមែនទេមិនដែលនិយាយថាអានឹងយ៉ាងម៉េចសោះមែនទេផ្ទុយទៅវិញរដ្ឋមន្ត្រីកំពុងតែកាន់អំណាចនៅក្នុងរបបហ៊ុនទៅវិញទេគឺរដ្ឋមន្ត្រីក្រសួងបរិស្ថានទេដែលអះអាងមិនជាក់លាក់មែនទេដែលនិយាយអត់ច្បាស់ចុះបើសិនជាសូនរាវិញសូនរាថាចុះបើសិនរដ្ឋដឹកនាំប្រទេសសូនរាណាស់ទេអត់និយាយទេខ្ញុំនិយាយថាម៉េចខ្ញុំនិយាយថាខ្ញុំមិនអោយទឹកដីកម្ពុជា1មីលីម៉ែត្រប្រពៃហ៊ុនសែនដែរមីលីម៉ែត្រហ្នឹងមែនទេប៉ុន្តែបែរសកម្មភាពខុសគ្នាខ្ញុំដាច់កាត់មិនអោយមិនអនុញ្ញាតឲ្យទឹកដីកម្ពុជា1មីលីម៉ែត្របាត់បង់ឡើយឥឡូវកុំថាឡើយខ្ញុំនៅរស់ទោះជាខ្ញុំស្លាប់ក៏ដោយកូនចៅចំនួនក្រោយនឹងរក្សាឆន្ទៈឧត្តមគតិរបស់ខ្ញុំការពារកម្ពុជាឲ្យទាល់តែបានរហូតដល់អមតៈអានេះសូមប្រាប់ថាចេះអានេះប្រជាជនជឿបងនិយាយយើងប្រជាជនមានទំនុកចិត្តទេខ្ញុំថាអញ្ចឹងខ្ញុំអត់និយាយប្រហែលទេខ្ញុំថាខ្ញុំសូមតារាសូមធានាចំពោះមុខប្រជាជនថាខ្ញុំមិនអោយមិនអនុញ្ញាតឲ្យទឹកដីកម្ពុជា1មីលីម៉ែត្រណាបាច់បងឡើយមិនថាខ្ញុំនៅរស់ឬខ្ញុំស្លាប់ទៅបើខ្ញុំនៅរស់មិនអាចខ្ញុំស្លាប់ទៅរឹតតែមិនអាចមិនអនុញ្ញាតឲ្យបាត់បង់ឡើយពីព្រោះក្មេងចំនួនក្រោយនឹងអនុវត្តឧត្តមគតិរបស់សូនារ៉ាបើតែបើនិយាយរដ្ឋមន្ត្រីក្រសួងនៃបរិស្ថានថាខេត្តទាំង4មិនអាចបាត់បង់ដោយងាយឡើយពីព្រោះយើងមានឯកសារការពាររងមាំយើងមានច្បាប់ជាតិយើងមានច្បាប់អន្តរជាតិណាហើយយើងមានកងទ័ពអើចុះអ៊ុយក្រែនមានកងទ័ពអើចុះហ្គាហ្សាមានកងទ័ពមើលនេះអ៊ីស្រាអែលចូលលុកលុយណែនេះណែអ៊ីស្រាអែលមានកងទ័ពណែហាម៉ាស់ចូលលុកលុយអានេះអើដូចជានៅណែអឺគេនិយាយអ៊ុយក្រែនមានកងទ័ពរុស្ស៊ីចូលលុកលុយដល់ក្រុងគៀវឥឡូវនេះរុស្ស៊ីអ៊ុយក្រែនចូលលុកលុយរុស្ស៊ីវិញសត្វមានកងទ័ពឯតើអញ្ចឹងនិយាយឲ្យច្បាស់បើកណ្ណានិយាយមិនច្បាស់កុំចេះចេះតដើរចោតគេញុះញង់ណាមានពេលខ្លះគេថាតាមអាសម្ដីខ្លួនឯងសោះឲ្យដើរចោតគេញុះញង់គុណធាធីវិចិត្រសួនអាកន្លែងហ្នឹងហើយដែលបងប្អូនស្ដាប់សូនតារាកើនបញ្ញាចំណុចនេះយើងព្រឹកតែព្រួយបារម្ភពីព្រោះបើមនុស្សធម្មតានិយាយអត់អីប៉ុន្តែនេះជារដ្ឋមន្ត្រីណាបងប្អូនរដ្ឋមន្ត្រីបរិស្ថានសម្ដីរដ្ឋមន្ត្រីគឺសម្រួតតំណាងឲ្យរដ្ឋមន្ត្រីរបស់រដ្ឋរដ្ឋមន្ត្រីមានន័យថាមន្ត្រីរបស់ព្រះរាជាណាចក្រកម្ពុជាសម្ដីរបស់រដ្ឋមន្ត្រីបរិស្ថានមិនទាំងច្បាស់ផងតើឲ្យយើងទៅច្បាស់ជាមួយនឹង VCL យ៉ាងម៉េច VCL មានបងប្អូនយើងខ្លះបាត់កែលោកគ្រូថាលោកគ្រូ CLV ទេអាចយកបកប្រែទៅ CLV នឹងយ៉ាងម៉េច C នឹងខេមបូឌាឡាវវៀតណាមចុះ VCL វៀតណាមខេមបូឌាឡាវអាចដូចតែគ្នានេះគាត់គេដាក់ប្រឡាប់ទៅតើចំណុចនឹងហើយដែលខ្ញុំគាត់តែចង់បញ្ជាក់ប្រាក់ប្រិយជំនិតជាចុងក្រោយថាយើងទាំងអស់គ្នារឿងទឹកដីទោះជានិយាយហើយត្រូវស្លាប់ក៏ដោយត្រូវតែនិយាយយើងអាចស្លាប់បានកូនអ្នកកំពត់ទឹកដីមិនអាចបាត់បង់បានឡើយបើបាត់បង់ដូចកម្ពុជាក្រោមដូចនគរចម្ប៉ាគ្មានថ្ងៃត្រឡប់ទេរហូតដល់តែភ្លើងឆេះកាលប្រិយជំនិតដោយសារតែពេលវេលាមានកំណត់ចាំបារាវិទូខ្ញុំសូមបញ្ចប់ការផ្សាយបន្តទៅត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយបន្តនេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបេះដូងខ្ញុំ
ទូរទស្សន៍សូនតារាតរទីណាការផ្លាស់ប្ដូរផ្នត់កំណត់តរទីនោះការផ្លាស់ប្ដូរផ្នត់កំណត់តរទីណាការយល់ដឹងតរទីនោះការយល់ដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សូនតារាកើនបញ្ញាភ្លែតស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារៀបត្រីសួស្តី។